ฮ้ยอะไรยังมันจะสนาการตัวระบบปีศาจบรรจุนสรุไว้ไกลเอากาก็ลอยนี่มีอากาศเสด็จมาจันทีพัดจังสนาจังมุกสังปีจูสินตีสายบำรากระดาเล็กพรำสมาสเพียบมกปีคางมาครับมาสินตีมาปีหน้าเจลกระบดสบายไปพลิกลงกอดมาได้ปะอ้อชาเมนเทนกาบเชียเยี่ยมจุจานเลิกจานซากาบเชียเยี่ยมมังการอากาศระบบกรมจำเริญจิตการบุญเชียกรามอายุมาเพย์ปีชนะระบบเยิ้งประตูปีมีอากาศให้ข้อคานอะไรสำนางมันโจรวมช่วยมาเจิงนี่คือปัจจิลอ้อเมนเทนปีชื่อสินตียังมาเจสนากาโอ้ยเรียงเรียงใส่มากันโน่แต่มาโดนปริมาณเยิ้งมาต่อเป๊ะบอลบาดเศร้าตะคางร้อยสินตีบาดจีเนียเป็นเละพัดเจ้าแต่มาโดนปริมาณยังมาเจสนารังจำนวนนี้มาชูจ่อชูล้างโดนปักเซย์สินตีสุดยังมาปริมาณจังหวะนี้ไฮตรังจำนวนนี้ก็เมียนกาเรียเรียงคลาดได้มาได้ทุบเอาบาดเนี่ยจำตีนั่นคือกดดักจ่องแก่ตายมาโดนมันอายสังกูบาลนี่บาลุตีบอกจ็อกชิโน่เมนโดนกาดาซิลวามันบานสมบัยแต่ปักบาลมาบันติดมาปริมาณตุเตสในกิจชนสงสารกุมเชียร์มันต่อมากันกาประกุดกีฬาซีเกมเล็กที่30ปีได้กำเชียร์มาเยอะเพื่อเชียร์มาจักเตี้ยนี่คือจิกาสายตัวกาประกุดบ้านในวิญญาณบาตรบุรอกบ้านอะไรนี่รูปเพียบในไอ้กีฬาทานเชียร์โอลิมปิกคือบ้านมาตลอดหายบ้านี่ใจมาหายกำปองแต่มีการกระลุกเลี้ยงเชียร์หรือว่ากรมจุ่มเรือเชียร์ตีหมวกบ้านนะจังไปบัดเตียงอักเนียได้กับพงแต่ตุสนาในลืมบรรดาสกุลเฟซบุ๊กได้ตุสนาตามอย่างเพย์ตุรุตุเชียร์กัมเชียร์คอมพลีทเสียบรรดาบุญเนี่ยบุญเนี่ยบุญพองบ้านบ้านนี้คือจิการจีนกรุ๊ปลินชีตบกกรมจุบเชียร์ดีมอร์เลสเต้บัพเปิลมันตุเตสในกิจชนบ้านอิงทาไอสันทานบกโอเคบัคคือบัพบอสโซบัพเปิลมันตุเตสในกิจชนอักเนียបានបញ្ចប់ហើយដូច្នេះការប្រកួតគឺកាន់តែគិតមែនទែនហើយនៅក្នុងការចាប់ដើមនេះពេលបន្តិចនេះបាទលោករាវុធយើងក៏លេខទៅមើលបាទផ្ទាំងទស្សនវិជ្ជាដែលផ្សាយផ្ទាល់បាទចេញពីពហុកីឡាដ្ឋានជាតិអូឡាំពិកគឺថាប្រិមិត្តទស្សនវិជ្ជាបងប្អូនយើងទៅទូរួមទស្សនាយើងច្រើនខ្លាំងមែនទែនបាទច្រើនណាស់បាទលក្ខណៈថាអស់សពតទៅទៀតបាទហើយយើងក៏អរគុណទៅដល់ថ្នាក់ដឹកនាំដែលលោកឲ្យថា
ฟรีฟรีบัดเป็นมาตุกัสิกิจนเรายื่นมาเมื่ออังปีจุ่มรุ่นดับมวยเนี่ยดับบงระบกรมจุ่มรุ่นชื่อการบัญชีระบยื่นบัดไงนี้ดับมวยเนี่ยคือมีเนี่ยจำตีกลาโกบัดชีสุกเม้งบัดจุ่มมวยนังสายกาปีมินตังบุญชัยชูสินติบัดนีสุกรีลิมปิซอดบัดซินจันเทียบัดซินสุวรรณเมกะรากีรีนาสุพาวดิมองพัดสุขานังกลาโกบัดเรดดิเพย์บัดดิเฮงบัดบัดนี่คือลูกฮีโรเซริยุสบัดคือชีบัดครูบุญบักระบกรมจุ่มรุ่นชื่อการบัญชีระบยื่นบ่าយើងទៅមើលដល់មួយអ្នកនមរបស់ក្រុមជំនឿចិត្តទី1គឺមានកីឡាករដាស៊ីលវ៉ាមានកីឡាករមូរ៉េរ៉ាដាស៊ីលវ៉ាមានអានស៊ីโซកូរីយ៉ាមានកីឡាករម៉ូស៊ីសហ្វឺណាន់ដេសមានដេអូលីវីរ៉ាមានកីឡាករមុនសេស៊ីកៅម៉ូតាមានកីឡាករណាហាម៉ូរេតាមានកីឡាករហ្សាវីយ៉ាមានហាឡេមានរីបេរ៉ូហើយនិងគ្វីនតៅបាទអញ្ចឹង11អ្នកដំបូងរបស់ក្រុមទីមួយបាទយកត្រង់ទៅខ្ញុំក៏មិនជាសូវស្គាល់ប្រហែលណាសត្វកីឡាករក្មេងៗបើកម្ពុជានឹងស្គាល់បាទនេះលោកអញ្ញាកដាបាទអញ្ញាកដាគឺមកពីគុយវ៉ែតមានជំនួយការក៏មកពីគុយវ៉ែតហើយពីរអ្នកផ្សេងទៀតមកពីអ៊ីរ៉ង់ទាំងពីរបាទអញ្ញាកដាកាត់ក្តីសម្រាប់ការប្រកួតនេះគឺមានលោកអាប់ឌុលឡាស់ចាម៉ាលីជនជាតិគុយវ៉ែតបាទណានៅក្នុងកីឡាដ្ឋានជាតិអូឡាំពិកគឺមានអ្នកទស្សនាច្រើនណាស់អូនេះស្ទាយពីដាស្អាតមែនតើលោករបួតអលោកបាទលោកទឹកអលោកជាមួយនឹងការបើកភ្លើងផ្លាស់ទូរស័ព្ទមើលទៅពិតជាស្រស់ស្អាតមែនតើជីវិតមិនចាញ់បាល់ទាត់នៅអរ៉ុបឯណាបាទអ្នកគ្រប់គ្រងរបស់បាល់ទាត់អរ៉ុបខ្ញុំព្រឺរោមជាព្រឺរោមលោកជីវ័នពេលដែលស៊ីហ្គេមមកប្រកួតបាល់ទាត់ហើយលេងនៅក្នុងស្រុកខ្មែរយើងហើយទឹកដីយើងលើព្រឺរោមឲ្យឃើញកីឡាករយើងកីឡាកររបស់ទីមួយប្រកួតគ្នាក្នុងន័យថាកីឡាស៊ីហ្គេមលើកទី32នៅក្នុងប្រទេសកម្ពុជារបស់យើងបាទបាទមុននឹងការប្រកួតចាប់ផ្ដើមបាទក្រុមជំនឿជាតិទាំងសងខាងគឺមានការតាំងចិត្តបាទមុននឹងចាប់ផ្ដើមការប្រកួតណាប្រមូលផ្ដុំអារម្មណ៍ជាធ្លុងមួយដើម្បីធ្វើយ៉ាងណាទទួលបានលទ្ធផលល្អសម្រាប់ជាតិរបស់ខ្លួនបាទមិនថាកម្ពុជារបស់យើងមិនថាទីមួយ let's stay នោះទេបាទបាទជួបគ្នា2ដងដែរបាទ2ដងដែរនៅក្នុងកីឡាករក្រុមបាល់ទាត់ទាំងពីរក្រោម22ឆ្នាំហ្នឹងគឺបានពីរដងកម្ពុជាឈ្នះបានម្ដងទីមួយបានម្ដងហើយការឈ្នះរបស់ទីមួយកាលពីឆ្នាំ2017 SEA Games នៅឯប្រទេសម៉ាឡេស៊ីកាលនោះទីមួយឈ្នះយើង 1-0 ដល់ទៅពេលយើងឈ្នះវិញយើងឈ្នះ 5-0 លើទីមួយធ្ងន់ធ្ងរបាទគួរឲ្យចាប់អារម្មណ៍ដែរលោករាវុធសម្រាប់ប្រវត្តិនេះបាទឥឡូវនេះគេថាការប្រកួតជិតនឹងចាប់ផ្ដើមហើយព្រមទាំងទូតសិកជនបាល់ត្រៀមកាយចេញពីជើងបាទរបស់ក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជាយើងបាទដែលក្រុងជាមួយនឹងឯកសន្តានអាវពណ៌ខៀវបាទខោពណ៌សលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការទស្សនាការផ្សាយផ្ទាល់ព្រឹត្តិការណ៍ការប្រកួត SEA Games វិញ្ញាសាបាល់ទាត់បាទផ្នែកបរោះបាទដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះបាទឥឡូវនេះគេថាបាល់កំពុងតែជាប់ជាមួយនឹងជើងរបស់ក្រុមជម្រើសជាតិបាទទីមួយមានការប៉ះទង្គិចដួលលោកអញ្ញាកដាក៏បានពីនៃផ្ដោបោហ្វ្រីគីតឲ្យទៅក្រុមជម្រើសជាតិទី1បាទឯកសន្តានបាទសបាទជាមួយនឹងខោពណ៌ខ្មៅបាទសម្រាប់ក្រុមភ្នៀវបាទទី1បាទបោះមកស្លាប់ខាងឆ្វេងត្រង់ចំណុចនេះពីលូអ៊ីហ្វីហ្គោតម្លាក់ទៅខាងក្រោមវិញបាទទុបបាល់មួយបែកខ្នងទៅបាទពីបាទគ្រីស្តេវ៉ាវបាទខ្សែការពារខាងក្រោមកីឡាករបាទអានីโซបាទខូរៀលបាទឈ្មោះរបស់គេបាទស្តៀងនឹងកីឡាករអឺរ៉ុបអញ្ចឹងបាទប្រិមត្តទាំងអស់គ្នាបាទបាទយើងចង់ច្រឡំមកលូអ៊ីហ្វីហ្គោបាទជាមួយនឹងបាទកីឡាករកូរ៉េមិញមិញថាអេនជើកូរ៉េរបស់អាតេទេបាទអេនជើកូរ៉េបាទឥឡូវនេះបាល់ជាប់ជាមួយនឹងជើងរបស់ក្រុមជំនឿជាកម្ពុជារបស់យើងបាទខ្លីៗនៅតំបន់ខាងក្រោមបន្តិចសិនបាទមិនបញ្ញាប់បាទឡើងលើតខ្លាំងពេកទេបាទតាំងមុនឆៃបាទសមត្ថភាពកីឡាករមកពីក្លឹបបឹងកេតបាទបោះបាល់រត់ឡើងទៅខាងលើបញ្ជូនត្រង់នេះមិនផុតទេបាទការបញ្ជូនបាល់មិញមិញបាទរបស់ខ្សែការពារបាទឥឡូវនេះបាល់ជាប់ជាមួយនឹងជើងកីឡាករលេខ15បាទអូឡាហ្កាបាទសម្រាប់ទីមួយប្រិមត្តទូតសិកជនគាត់ក៏មិនកញ្ជ្រោលបញ្ញាប់ឡើងនៅខាងលើពេកដែរគឺគាត់បាទសន្សឹមមួយមួយបាទថ្ងៃនេះឆ្នាំនេះពិសេសមែនតើបាទសម្រាប់កីឡាឋានជាតិអូឡ িম্প ិករបស់យើងដោយសារតែគេយើងមានការរៀបចំបាទស្មៅធម្មជាតិហើយក៏បានបន្ថែមបាទជាមួយនឹងកៅអីបាទដែលមើលទៅគឺពិតជាស្រស់ស្អាតខ្លាំងមែនតើបាទអញ្ចឹងអ្នកដែលទៅទស្សនាផ្ទាល់ហើយមានអារម្មណ៍ពិសេសហើយបាទកាលពីមុនហ្នឹងគឺយើងផ្ទុកអ្នកទស្សនាបាន 60,000 នាក់បាទដល់ពេលឥឡូវរៀបចំទៅបាននៅសល់តែ 30,000 នាក់ជាងតិចតួចទេបាទបាទក៏សូមផ្ញើរូបភាពបាទទាំងស្រុងនេះបាទទៅបាទបងប្អូនយើងដែលកំពុងតែអង្គុយទស្សនាតាមការបង្ចាំងស្លាយបាទតាមទីតាំងដែលត្រូវបានរៀបចំហ្នឹងណាបាទព្រមទូទស្សនិកជនបាទបាទនេះគឺ Lim Pishot បាទសមាជិកមកពីក្លឹបភ្នំពេញ Ground បាទកាគុបបាទទូសបាទរបស់ក្រុមជម្រើសជាតិទី1
តែមកកបាមិនដល់ទេបាទពេនមួយជើងបាទហើយក្រោយត្រឡប់ទៅវិញបាទកាពីតែនក្រុមបាទកីឡាកររបស់ក្រុមជម្រើសជាតិទីមោះបាទកឹបមួយសិនអូសចូលបាទពីបាទឈុនហ្វ្រីកត្រឡប់មកខាងក្រោយវិញមួយមួយប្រិមិត្តយើងបាទអ៊ីនីសូខូរៀលបាទឆក់យកបាល់បានឱកាសបាល់ដាច់មករបស់ក្រុមគោព្រៃកម្ពុជាមកជើងស្ដានអូយសោកស្ដាយខ្លាំងមែនទែនលឹមពិសោធន៍ឱកាសបាល់ដាច់មត់ជាលើកដំបូងរបស់យើងបន្ទាប់ពីការប្រកួតចាប់ផ្ដើមបាន3នាទីមិនដែលគួរឲ្យសោកស្ដាយការពើនមកជើងស្ដាំរបស់លឹមពីសុតគឺខុសគោដៅបាទទស្សនារូបភាពយឺតយឺតបញ្ជាក់បាទគឺពិតជាគួរឲ្យសោកស្ដាយមែនទែននេះគឺជាការធ្វើប្រហែសរបស់កីឡាករជើងអៅបូស្កូហាឡេបាទប្រិមត្តទស្សនិកជនអូយសោកស្ដាយណាស់ប្រិមត្តហើយមួយគ្រាប់នេះមួយទល់នឹងមួយបាទជាមួយនឹងអ្នកចាំទីប៉ុន្តែលឹមពីសុតបែនខ្លាំងពេកបាទជាខុសគោដៅទៅវិញឥឡូវនេះគេថាបន្តទៅទៀតបាទពេលវេលានៅសាលច្រើនឱកាសកូនមានច្រើនថែមទៀតដែរបាទហើយសង្ឃឹមថានឹងល្អប្រសើរជាងនេះឥឡូវការគ្រប់គ្រងបាល់ចេញពីតំបន់ស្លាប់ខាងឆ្វេងបាទអតៈមួយរំខានបាទចុចឡើងទៅខាងលើបាល់ចេញទៅខាងក្រៅបាត់ទៅហើយបាទលូកៃស៊ីកេហុងដាព្រមទូទស្សនិកជនបាទ fashion ខ្លាំងមែនតើការស្លៀកពាក់របស់លោកបាទបាទចាប់ការប្រកួតស៊ីហ្គេមនេះហើយគឺគាត់ឈប់ហើយបាទអញ្ចឹងជំនួសដោយលោក Felix Dalmas វិញបាទបាទបាល់ចេញទៅខាងក្រៅទៀតហើយបាទសង្ហាមែនតើបាទកីឡាករលេខ17របស់យើងបាទគឺសផលឌីម៉ង់បាទកាគប់បាល់ទូបាទកាត់យកបាល់បានពីខាងក្រៅល្អមែនតើចូលក្នុងតំបន់គ្រូថ្នាក់របស់កម្ពុជាបាទពាងមួយពាងចុះពាងឡើងបាទបាល់នេះចេញទៅខាងក្រៅបាទលោកអញ្ញាកដាបដោតបាល់គូគីកបាទបងមកស្លាប់ខាងស្ដាំតលាក់ទៅខាងក្រោមបាទជាសុកមេងមួយមួយជាមួយនឹងតាំងប៊ុនឆៃប៊ុនឆៃព្រំកិលខ្លួនបន្តិចម្ដងបន្តិចម្ដងបោះមកស្លាប់ខាងស្ដាំបាទថ្ងៃនេះបាទសម្រាប់កាពីតែនក្រុមគឺស៊ីនចាន់ធាកັບមួយបានល្អមែនទែនទៅមុខមួយរួចក៏ត្រឡប់បោកមកខាងក្រោយសិនបាទអានីសូអានីសូបន្តមកឲ្យបាទអារីខូលានបាទពេលមួយជើងមកស្លាប់ខាងឆ្វេងទុកបាល់មួយពីលីអ៊ូហ្វីហ្គោបំផ្លោងមួយជើងកាត់យកបាល់បានល្អដាច់មួយជើងបំផ្លោងឡើងទៅខាងលើបាទពេនទម្លាក់ស្រាស្រាបន្តែយ៉ាងណាបាល់នេះធ្លាក់ទៅដល់ជើងកីឡាកររបស់ទីម័របាទនេះកីឡាករដែលធ្វើប្រហែមវិញមិញបាទគឺជាអៅបូស្កូបាទបោះទៅបាល់ចេញទៅខាងក្រៅបាត់ទៅហើយបាទគ្រូបង្វឹករបស់ក្រុមជម្រើសជាតិទីម័លេសទេបាទប្រិមត្តយើងបាទគឺលោកផាក់សុនទេបាទបាទកំពុងតែបញ្ចេញកាយវិការក៏ដូចជាស្រែកប្រាប់កូនក្រុមហ្នឹងណាបាទតាំងមុនឆៃមួយមួយលាក់ទៅខាងក្រោមវិញសិនបាទសុផលឌីម៉ង់បាទមួយមួយដូចគ្នាបាទនីសុគ្រីបាទសុគ្រីបំផ្លោមកជើងឡើងមកខាងលើបាទបដូរខាងមកស្លាប់ស្ដាំបន្តែយ៉ាងណាមានការកាត់បាល់បានមុនពីសំណាក់ខ្សែការពារបាទកីឡាករលេខ17បាទទាញស្ដាំមួយបាទចេញទៅខាងក្រៅទៅហើយបាទកាញ់យកចង្កេះរបស់តាំងមុនឆៃជាស្រ័យបាទគឺជាសុកមេងបាទមួយមួយបាទសិនធាបាទឆ្កឹះឡើងមកខាងលើបាទធ្លាក់មកដល់ជើងខ្សែការពារចូលយកបាល់បានពីសំណាក់កីឡាករកម្ពុជារបស់យើងកាប់ស្ដាំមួយទាញបញ្ជូនបដូរខាងមកស្លាប់ស្ដាំមិនចំគ្នាឯងទេតែត្រឡប់ទៅវិញទុកបាល់មួយបាល់ល្អមែនទេការគ្រប់គ្រងបាល់របស់ទីម័រមានការរំខានពីខាងក្រោយត្រង់ចំណុចនេះព្យាយាមមិនឲ្យបាល់ចេញដែរប៉ុន្តែនៅតែចេញដាក់កីឡាករលេខ11ដាក់គប់បាល់ទូពីជាសុកមេមកខាងក្រោមតាំងប៊ុនឆៃមកសុផលឌីម៉ង់បន្តិចម្ដងពីនីសុករីបាទទាញល្អមែនទែនបញ្ជូនក្រៃខូចបាល់ទីរ៉ៃប្រិមត្តយើងបាទតម្លាក់ដល់ជើងកីឡាកររបស់ទីម័រទីម័រក៏ខូចបាល់វិញបាទកវីសមួយពាំងអាយ៉ាយ៉ាងមិនចេះបាទប្រិមត្តយើងបាទសម្រាប់ការគ្រប់គ្រងបាល់របស់ក្រុមទាំងពីរបាទសម្រាប់7នាទីដំបូងហាក់បីដូចជាមិនសូវជាប្រសើរទេបាទទាំងសងខាងតែម្ដងគឺថាងាយឆាប់នឹងបាត់បាល់មែនទែន
บ่จังสมยิบเรียบเปรียบเบิดพงได้ทากาปีกาประกวดหม่อง4ระหว่างอินโดนีเซียជាមួយនឹងហ្វីលីពីនบ่คืออินโดนีเซียបានយកឈ្នះលើហ្វីលីពីនក្នុងលទ្ធផល 3-0 บ่ឥឡូវយើងមកទស្សនាឱកាសរបស់บ่ទីមួយកាត់ជោบ่ក៏បានឃ្លាចាញ់บ่ស្លាយមួយត្រង់ចំណុចនេះលោកអញ្ញាកដាមិនមានការពីនៅអ្វីទេតាមថាតាបាសៀនចាន់ធាទាញឆ្វេងស្ដាំល្អមែនទេប៉ុន្តែត្រូវឈូសបាល់ផ្ដាច់ពីសំណាក់កីឡាកររបស់ក្រុមទីមរបាទបាទទូបាទលេខ lei មួយមួយជាមួយនឹងមិត្តរួមក្រុមសិនសវណ្ណមេការបំផ្លោងទៅស្លាក់ឆ្វេងប៉ែតមកក្បាលចេញទៅខាងក្រៅគប់ទូជាបន្តទៀតសម្រាប់កម្ពុជារបស់យើងបាទលោកកៃសិកេហុងដាកំពុងតារៀងឆ្លេឆ្លាឆ្លេឆ្លាបាទប្រិមត្តទៀតລັບບໍ່ມາຄາງក្រោយມາជាສຸກແມງມາຈັນທີບໍາພ້ອງໂຈក្នុងນະບອນຄູທະນະມາຕາດມາກະບາປະຈ െയി ງເລືອອາກາດມັນຊ្នះគេទេວ່າຈັນທີອາຊິໄຊບາລຶມພິສັດມາ1-1ໃນນະບອນສະຫຼັບຂັນຊ່ວງມາສູ1ລໍນະໂອກາດຂອງກຳປູເຈຍទៅທີໃດກຽບຈອບតែម្ដងວ່າມັນອາດទៅຮູ້ບານទេពីສະນະກີຣີນາសាយកាគីគីបាទរំខានរហូតដល់2រូបឯនោះអគីរីណាបាទគូគីកពីអ្នកចាំទីរបស់ក្រុមទីមលេសទេបាទបដាច់ជើងឡាំខាងលើពីជុកជីណូបន្ទ្រូងមួយទម្លាក់លៃក្លៃនៅខាងក្រោមបាទអ៊ីនីโซបាទខូរៀមួយមួយបាទខូរៀបំផ្លោងឡើងមកខាងលើបាទឃ្លាចេញទៅខាងក្រៅតែម្ដងដើម្បីដោះស្រាយស្ថានភាពតានតឹងមួយនេះបាទពីតាំងប៊ុនឆៃបាទទុកបាល់មិនបានល្អចន្ទធាទម្លាក់បាទកន្លែងនេះឈូមកស្ដាំរំខានឱកាសទៅហើយបាទពីសំណាក់កីឡាករបាស៊ីណូវ៉យបាទទាញស្ដាប់មួយល្អមែនតើកឹបបកមកខាងក្រោយបាទ Zinivio Zinivio បញ្ជូនទៅដល់មណ្ឌលម៉ូទូកន្លែងនេះចាប់យកបាល់បានញាក់ឆ្វេងស្ដាំមកល្អមែនតើបាទមកពីស៊ីនទីតែបំផ្លងឡើងមកជើងឡើងខាងលើទុកបាល់មិនបានល្អទេពីរីណាណាយ៉ាងណារីណាបាទចេញក្រៅដល់ដែរបាទព្យាយាមណាស់ដែរបាទបាទគីរីណាបាទគឺជាសមាជិកមកពីខាងបាទក្លឹបព្រីវែងរបស់ព្រីមជិងតាកុបបាទូលូអ៊ីសវីហ្គោបាទកីឡាកររូបនេះហើយព្រីមជិងឈ្មោះគាត់លូអ៊ីសវីហ្គោផេរេរ៉ារីប៊ីរ៉ូបាទឈ្មោះគាត់ពីរស់លុយមែនទេបាទមួយមួយប៊ុនឆៃស្លាប់ខាងស្ដាំទៅមកជាមួយនឹងជាសុកមេងបាទកម្ពុជាកំពុងតែព្យាយាមយ៉ាងណាបាទបង្កើតឱកាសគ្រប់គ្រងបាល់ឲ្យបានច្រើនបាទគឺព្យាយាមកាត់ផ្ដាច់មិនឲ្យបាល់ធ្លាក់ទៅលើបាទដៃគូប្រកួតទេការគ្រប់គ្រងបាល់បានច្រើននេះគឺល្អប្រសើរខ្លាំងមែនទែនបើមិនដូច្នេះយើងគេថាមិនមានឱកាសនៅក្នុងការទាត់បុតណាប៉ុន្តែយើងក៏មិនបានឲ្យគេមានឱកាសទាត់បុតដែរព្រោះបាល់នៅជាប់ជើងយើងបាទហើយឱកាសនៅក្នុងការមានឱកាសទាត់បុតហ្នឹងគឺអាចនឹងកើតមានឡើងនៅក្នុងពេលវេលាណាមួយសំខាន់គឺរក្សាបាល់ឲ្យនៅជាប់នឹងយើងទៅគឺអូខេបាទកុំបាទទូជីបន្តពីជាសុកមេងទម្លាក់ញាក់ស្ដាំមួយបញ្ជូនត្រង់នេះអត់ចាញ់ទេសុកមេងបោះឡើងមកខាងលើមកធ្លាក់មកដល់ជើងរបស់បាទសុផាឌីម៉ង់បោះជីបន្តទៅស្លាប់ខាងឆ្វេងអ្នកជួលមន់កដាអាយ៉ាកន្លែងនេះបាទឈូសពីខាងក្រោយដដើមបាល់បានល្អមែនទែនពីចន្ទធាស្លាប់ខាងឆ្វេងបាទបោះទៅស្លាប់ខាងឆ្វេងបន្តទៀតបាទទៅមកទៅមកនៅតំបន់ខាងក្រោមបាទតាមប៊ុនឆៃឡងទៅស្លាប់ឆ្វេងវិញស្ទើបន្តិច
ទី1បញ្ជូនមកល្អមែនទែនបាទ1-1បាទ2បាទ Cristavio បាទបាទសម្រាប់ទម្រង់លេងរបស់ក្រុមជំនឿជាតិបាទទីមួយក៏ដូចគ្នាដែរប្រហែលយើងបាទគឺគាត់មិនសូវជាហ៊ានសម្រុកឡើងលើខ្លាំងលឿនលឿនវិញទេបានបាល់គឺគាត់សន្សឹមសំ1-1ហ្នឹងឥឡូវឱកាសត្រង់ចំណុចនេះបាទញាក់ផុតមួយទៅឲ្យពីសៀនចន្ទធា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 បោះទៅស្លាប់ខាងឆ្វេងឱកាសរបស់លឹងពិសោធន៍មកជើងស្ដាំត្រូវបានប្លុករារាំងឥឡូវមកសាជាថ្មីម្ដងទៀតបាទកន្លែងនេះស្លាយមួយពីខាងក្រោមអត់អីទេប្រហែលយើងមិនមានការដួលក៏ដូចជាពីនៃអ្វីឡើយឱកាសវាយបករបស់ទីមួឆក់យកបាល់បានត្រឡប់មកវិញចុចបំផ្លោងទៅស្លាប់ខាងឆ្វេងកន្លែងនេះពិសោធន៍ត្រូវបានរំខានដួលលោកអញ្ញាកដាផ្ដោតបាល់ free kick ក្បែរតំបន់គ្រោះថ្នាក់បាទកីឡាករដែលបង្កកំហុសបាទគឺកីឡាករលេខ16បាទជឿឲ្យ Bosco Halley បាទអីយ៉ាកាតលឿងកាតលឿងមួយបាទទៅហើយបាទសម្រាប់ការការជាយាមការពីរៀរៀងបាទការគ្រប់គ្រងបាល់របស់លឹមពីសតឥឡូវនេះបាទជឿឲ្យ Bosco Halley គឺទទួលបានកាតលឿងមួយបាទទៅហើយបាទកន្លែងនេះបាទប្រិមិត្តយើងគឺគ្រូថ្នាក់បាទសម្រាប់ក្រុមជំនឿជាតិបាទទីមួយ Leste ពោលថាបាទគៀកមែនទែនណាក្នុងតំបន់គ្រូថ្នាក់ណាមួយកីឡាករបាទអ្នកដែលទទួលរ៉ាប់រងជាមួយនឹងការទាត់ Free Kick ក៏មានឱកាសនៅក្នុងការទាត់បុតក៏បាននិយាយរួមទៅបាទគាត់ថាអាចលេងបានច្រើនរបៀបណាសំខាន់ទៅលើ Technique បាទក៏ដូចជាការរៀបចំរបស់គ្រូអង្វឹកគេថាតើនៅពេលដែលមានបាល់បាទ Free Kick បែបនេះគួរបញ្ជូនបាទឲ្យមិត្តរួមក្រុមលើកឬមួយក៏ទាត់បុតយកតែម្ដងយើងចាំមើលទាំងអស់គ្នាលឹមពិសតគឺជាអ្នកទទួលរ៉ាប់រងជាមួយនឹងការបាទទាត់បាល់ Free Kick ឥឡូវនេះបាទយកជីណូបាទគាត់កំពុងតែសរេមិត្តរួមក្រុមដែលជារនាំងការពី4រូបនឹងថាឲ្យសរេឲ្យត្រូវមុំបាទចេស្នាឱកាសនៃការលើកបាល់ Free Kick លឹមពិសតសុទ្ធឬមួយក៏លើកឲ្យមិត្តរួមក្រុមកំពុងតែដកដង្ហើមផ្ចង់មកគូដៅលឹមពិសតទាត់បុតយកតែម្ដងបាទរំលងមកផុតរបាទីទៅហើយបាទឱកាសរបស់ពីសតបាទគេថាមានច្រើនដងមែនទែនបាទប្រិមត្តទាំងអស់គ្នាបាទទាត់បាន3ដងទៅហើយហើយចំគូដៅតែម្ដងទេបាទតែត្រូវបានប្លុកអំបាញ់មិញនឹងឯងបាទបាទស្ដាយស្ដាយមែនទែនណាសម្រាប់ឱកាសដំបូងបាទលោករាវុធបាទបាទអញ្ចឹងកម្ពុជារបស់យើងសុទ្ធ3ដងហើយបាទប្លុកមួយអត់ចំគូដៅខណៈដែលទីមួយអត់ទាន់បានសុទ្ធទេតែគ្រប់គ្រង position well បានច្រើនជាងកម្ពុជារបស់យើងបាទធ្វើបានល្អក្រាន់បើទីមួយតែការវាយបកទៅពីកម្ពុជារបស់យើងហាក់បើជារឿងមុតបន្តិចបាទមានឱកាសញឹកញយណាមិញចេះស្លាយនៅខាងក្រៅកេសកេហុងដាកំពុងតែមុខជូធម្មតាទេតម្លាក់មកខាងក្រោមទាត់មកជើងឃ្លាពីតាំងប៊ុនឆៃណាបន្តទៅណាឆ្ងាយទុកមួយទាញមកខាងក្រោយសិននៅតែបន្តបានបាល់កទូមកខាងក្រុមបាទទីមួយពេលវេលាគឺ15នាទីចូល16នាទីហើយនៅសូនស្មើតែកម្ពុជារបស់យើងសម្រុកគ្រឹងញឹកញយបាទសុទ្ធ3ដងហើយទីមួយបាទទូជាគ្រប់គ្រងបាល់តែបន្តបានសុទ្ធទេគ្រប់គ្រងបាល់បានច្រើនបានល្អក្រាន់បាល់តែយើងបិទចិត្តបានល្អណាស់បាទលេងពីតំបន់ខាងក្រោមសម្រាប់ក្រុមទីមួយទាត់ទម្លាក់មកខាងស្ដាំពីកីឡាករ Christian Montes នៅបន្តគ្រប់គ្រងបាល់ជាបន្តទៀតពីសំណាក់ក្រុមទីមួយបែរខ្នងបានល្អមែនទែនទម្លាក់មកខាងក្រោយសំសំកម្ពុជារបស់យើងហាក់ដូចជាចុះទប់ចុះទប់ទាល់តែដល់មកកណាត់តារាងបន្តិចនៅក្បែរពីលើតំបន់ទូកហើយនឹងបានចាប់ដើមឆក់យកបាល់មកវិញឬក៏យើងអាចនិយាយថាប្រេះបាទអញ្ចឹងគឺមកកណាត់តារាងមកខាងលើនេះគឺអត់ប្រេះទេអាយ៉ាទៅពីស្លាប់ខាងឆ្វេងឱកាសរបស់ក្រុមទីមួយកន្លែងនេះ1 2ទៅផុតបាត់ហើយកាត់ចូលអូមិនតែមានឱកាសបាត់ទៅហើយបាទកីឡាករ Gofinialis Naha Cotella បាទអញ្ចឹងបានមកជើងដែរហើយតែមិនចំគូលដៅសំណាក់ពីសំណាក់កីឡាកររបស់ក្រុមទីមួយអ្នកលឿនមែនទែនមក Cotella អូផុតមួយបាត់ល្អមែនទែនពីតាំងប៊ុនឆៃប៊ុនឆៃបាត់អត់ជាប់ពីណាប៊ុនឆៃពាំងមួយខុសបាល់ក៏បន្តបាទដាក់មកជើងស្ដាំពីសំណាក់កីឡាកររបស់ក្រុមទីមួយ Cotella នៅតែបន្តគ្រប់គ្រងបាល់ពីសំណាក់ក្រុមកម្ពុជារបស់យើងទម្លាក់មកខាងក្រោមពីផាត់សុខាទម្លាក់មកដល់អ្នកចាំទីបាទលីហេងតាំងប៊ុនឆៃប៊ុនឆៃរមើលគ្នាគ្នាក្រោះមកជើងទៅតំបន់ខាងលើមើលឃើញអ្នកសៀងចន្ទធានៅលើក៏បន្តែខ្សែកាត់ពីទពក់បាល់បានដេញពាំងពាំងមួយពីរឃ្លៀបប្លុកចេញខាងក្រៅបាទមិនមែនសាន់ចន្ទធាទេគឺគីរីណាមិនបាទសាន់ចន្ទធាគាត់ពាក់អាវលេខ9គីរ
ีนาเลขดับผมมุยขณะได้ลมพิสดก็ไปอาเลขผมเปิลมาดับไปมือไปยมง่ายนะรูปเพียบเรียงโตจึงตื้อมือมือจะบ้ามาจะได้บาลกับตู้บานมาจีมันต่อที่สำนักกรมการบัญชีระบายยืงไปเรียดดับผมเปิลโจดับผมใบในทีมันตอนเป็นกรอบบาลสุดเตอร์สุดม้าสำหรับเตอร์สำหรับม้าคือบ้าล้อกูซ้ำได้กาประกุนี่ล้อมือกูซ้ำกูบอกครั้งลึกปุ๊บบาลมันดอลคีรีนาดอลได้ก่อนท่าจังจะคางใครอัดเมนเอลองถัดตุบเอาจอบไปสรุปบุตรการลึกบาลโจปีสำนักกีฬาก็เชียร์สุดเม้งสุดเม้งมาปีนาคาเวลกีฬาก็นาคาเวลชาวนาลูกจีวันมาคือเมียนเนจามตีลีเฮงคือเมียนพัดสุขาเมียนตังบุญชัยบ่ายเนี่ยบังเกตป่ะบุญชัยบังเกตป่ะตังบุญชัยบังเกตจังเมียนแต่สุดเม้งพัดสุขาหายหนึ่งลีเฮงบ่ายรูปลีปีดมันขังกราบมาอีมังมองไปจุดมาสุดดำจิ้มมวยนั่งเชียร์สุกเม้งเชียร์สุกเม้งสู้โจนมาขังเลือกกันไล่นิดดึงตามโอ้โยบาลบานมาได้กีรินาดวลอัญญากระดาษอัพปีนี้ไอลิงเทอร์มาได้แสกาเปียลิงบิลอัพปีดมันขังกรอมช็อตบาลมันบานเตะหินเลงเมนเทนดอกลูนบานนะช็อตบาลต่อมจึงไปจุดไงโอ้โหจุดไงนะไอตัดบานมาจึงไม่ไม่นี่สับสุดได้กาตัดมาจึงสุดดำมันยังปีสุดพาวดีมั่งมาพอดีมั้งคือเปียอาเล็กดับผมเปิลมาบัดมาจึงปีนี้จำตีดาซิลวาโรบักกรมตีมัวแต่มันดอลที่และมันดอลจีสุเมงจีสุเมงตัดมาจึงเขาบาลมีการลุกจึงมาปีกรอยขนองวีบ่อตัวใหญ่ปีสนากรมตีมัวแต่ซ้ำซ้ำมันยากระดาษทายยังไงบาลนี้คือปีนี้อ๋อจันทร์ข้างกลางมันมันตัวนจันทร์ข้างกลางแต่มาขังกรามกรุ๊ปกรุ๊ปบาลปีสำนักกรมการบัญชีจีมันต่อที่ผมใช้บรรจุมาช่วยจีมวยหนึ่งดีมังดีมังเปียช่วยประดอยบาลจีมวยหนึ่งนิสกรีนิสกรีเตอร์สันซัมสันซัมนิสกรีนิสกรีตัดมาไอ้พัดสุขาพัดสุขาโอ้มาปีสลับขังช่วยอ๋อหายนึกสอกใส่กาบีตัดปัดกีฬาก็โอลากาเฟร์นันโดมาลิกซาวิเออร์บ่าโอ้ชั่วโมงใบกลมหายต้องเอาหน่อยอ่านจังอ่ะแล้วตอนที่เราตัดมาเชิงเคลียร์ตีนไอ้ย่าเอากะเมาหยกหน่อยดองกรมตีมอหะไปดูเชียร์เรื่องเผยได้บ่าเผยบาลมอลมอมคือเคลียร์ตัดตัดจริงจังกลางไอ้จังเตอร์บ่าแล้วนึกไปต่อกรุ๊ปกรองบาลปิดพัดสุขาพัดสุขากัดโจดมันกระดาษทิ้งตังสวรรค์แม่กระดาษจริงจังกลางบ้านบาลจริงจังมาคางกรมตีมอไปไงบ่าเลยปรำบ้านมันคือจูสันติบ่าล้ำชั่วโมงเคลียร์อยู่ทุสนาการประกุจิมตาทิศตอดมาชึงเมาขังเลือแล้วก็มาตอดแตดใจมาวิ่งปีสุนักกีฬากรบกรมตีมอมังขังช่วยแตดมาบาลเมาขังดูจิมตอดปุ๊บใบเมาขังกลายบานสำนักแต่ชอบบาลบานพิการไปจีรบยังวิ่งอัดปัญหาเลี้ยงมวยมาตามสมรู้ตามขบวนขนาดได้ลูกไก่สุเกฮองดาเรียบจำมันเชียร์สมรกไอ้คลังปีตีแต่บานบาลมอลมอมอาจทำเป็นกะล้อการบูชาเตอร์อาจมีนตกตีแล้วในตัวประตูกรุ๊ปกรองปีสันบอลปีดับบันขังกราบปีสำนักกีฬาก็ตั้งบนใช้ตั้งบนใช้เรื่อยมาสุดดั้มจิ้มมวยนังเชียร์สุดเม้งสุดเม้งไอ้บนใช้ตอดมาจึงมาขังลื้อเนี่ยในขังลื้อคือมีนแต่กีรินารุ่งจิ้มมวยนังลมิสต์ลมิสต์เปียงเปียงโยตรมบาลกุบตุไปสู่สถานกากรมเอาหยับเยินแล้วบ้านบ้านกบตุ้มมาคางกรมการไปเชื่อบางยิงจะไปตัดติดไปเวลามาเพย์เนี่ยตีโจมมาเพย์มวยหายมันตอนมีกระบาลแต่สุดเตาสุดเมาคางกรมตีมัวบ้านมาดองการไปเชื่อบ้านใบบล็อกมวยอับจำกูดาวปีเตาปีสลับช่วยกันไล่นี่ก็มีการรุมคานที่ท้ายปีกสายกาปีระบักกรมตีมัวเปรมโจตุสนาเนื้อไอผู้กีฬาทานเชียร์โอลิมปิกนั้นแตนตับตะมองไม่ได้เลือกโจกันไล่นี่เอากระแตนมากระบาลสระจับบ้านปีเนี่ยจำตีระบักกรมตีมัวจังคืออาชาอากาศสดนั่นคือบานมุยที่ไทยมันหัดไต่มันปิงกับบ้านมาจังสำหรับตัวบุญดองได้การจีรบจึงมาเกย์สเกย์ฮองดามมกลังจูได้ถูกกดจองชนะการประกวดดักนอมการจีรคือกดจองชนะนะเกย์สเกย์ฮองดามาทีมใบมาขังข้าวอีกโพซิชันบอลระบักกรมตีมอกล้อล้อกระนั้นบ้าก็บันไดประปอนในการสำรอกเอาโรอากาศสดเอาสุดสุดน้องสเตอร์ตะเขมียนมาเมนมาดองกาสุดปีชนะเกย์ลาโกบ่าโกเตล่าแต่สุดมันจำกูได้ลิงปีดมันขังกรามสำหรับกรมตีมัวปีกีฬาก็บ่าโอเซลิโอมันจูมาดำจิมตอดิษไอ้ยายามิดการดึงตามตอดบอกคลุนบานสำหรับวิบอเตอร์มันกาตีอะไรนี่ชอบบาลบานพิการมาเชียร์บรรจุมาจูจมอชอบบานมาวิ่งเตี้ยมาช่วยแล้วบดบานมาวิ่งเตอร์เมาบ่า
នៅតែបន្តរាប់រងស៊ីសិនបុលពីសំណាក់ក្រុមទីមាត់តាត់ឃ្លៀបាទលេង1-1ពីតំបន់ខាងឆ្វេងផាត់សុខាឲ្យមកជាបន្តជាមួយនឹងលឹមពីសុតលឹមពីសុតអស់មកឆ្វេងផាត់មួយទៀតហើយពីសុតបាទសល់ចំហឆ្ងាយពេកកន្លែងនេះមានការតាត់ឃ្លៀជូសិនតិចេញទៅខាងក្រៅបានបាល់គប់ទូមកខាងក្រុមទីមាត់លឹមពិសិដ្ឋមានឱកាសទះមកជួងស្ដាំមកបាច់ងាត់មួយដែរមុននេះតែទះទៅទាញស្ដាំដៃពេកកុំអីទាំងមានមកគ្រាប់មុនទីមួយបាត់ទៅហើយភាគរយ3ពិន្ទុនៅតែមានបាទសម្រាប់ក្រុមទាំងពីរមានដូចគ្នាគ្រាន់តែថាកម្ពុជាអហបដូចជាមានភាគរយខ្ពស់ដែរពីបច្ចុប្បន្ននេះឥណ្ឌូនេស៊ីកំពុងតែកាន់កាប់កពូលតារាងនៅលើណោះពូល A នេះបាទហើយស្អែកនឹងវៀតណាមក៏លេងដែរថៃក៏លេងដែរនៅឯនៅកីឡាឋានPrince Stadium របស់វិសាខាបងប្អូនបាទនៅតែបន្តគ្រប់គ្រងបាល់ចុចមកជើងមករបស់កដាលអូយបាទមិនបានល្អតាត់មកជើងឃ្លៀពីខ្សែការពារនីសុគ្រីអានេះយកបានពីខាងក្រុមទីមួយវិញហើយបាទបញ្ជូនមកខាងក្រោមមិនជាប្រេសស៊ីងខ្លាំងទេកម្មជារបស់យើងឲ្យទីមួយលេងពីតំបន់ខាងក្រោមមកឆ្ងាញ់មកសបាយក៏ប៉ុន្តែហ៊ានទៅចូលគៀកគឺរបូតបាល់នេះវាល្អយ៉ាងកន្លែងហ្នឹងក៏ប៉ុន្តែពេលដែលកម្ពុជាវាយបកមកមានឱកាសច្រើនបាទមានឱកាសច្រើនឥឡូវបានបាល់មកខាងកម្ពុជាវិញហើយអ្នកចាំទីបាទលីហេងឲ្យមកជាបន្តទៀតជាមួយនឹងខ្សែការពារស្រួលចូលតំបន់កដាលកន្លែងនេះសវណ្ណមករាប៉ះមកក្រោយលឿនលឿនអត់មានទុកយូរទេតាំងមុនឆៃជួយជាបន្តទៀតជាមួយនឹងសុគ្រីបាទទៅវាស្លាប់ខាងឆ្វេងអាយ៉ាបាល់នេះគាត់ចេញទៅខាងក្រៅទៀតកីឡាកររបស់ក្រុមទីមួយភាគច្រើនគឺស្លាយផ្ដាច់ឬក៏ទាត់ឃ្លៀឲ្យទៅឆ្ងាយឆ្ងាយក៏ព្រោះតែការសម្រួលរបស់កម្ពុជាទៅម្ដងម្ដងគ្រោះថ្នាក់ស្រួយយកទៅមែនទែនហើយឱកាសសុទ្ធក៏ញឹកញយដងដែរញឹកទស្សនាទៅពីលឹមពីសុតលឹមពីសុតទាត់ចូលតំបន់ខាងលើកន្លែងនេះឲ្យមកគីរីណារុញមកស្ដាំឲ្យចន្ទភាមិនដល់ទេខ្សែកាពីស្កាក់យកចង្វាក់នេះបានរបស់ក្រុមទីមួយចន្ទធាគឺជាកីឡាករដែលសុទ្ធបញ្ចូលទីនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលឿនបំផុតដែរនៅក្នុងប្រវត្តិសាស្ត្រស៊ីហ្គេមបាទគឺ18វិនាទីទេដាក់មកគ្រប់លុបទៅលើក្រុមហ្វីលីពីនកាលពីឆ្នាំ2019លោកជីវ័នបាទបាទអញ្ចឹងចន្ទធាគឺជាកីឡាករដែលមានកំណត់ត្រាមិនធម្មតានៅឯស៊ីហ្គេមពិសេសណាស់សម្រាប់ស៊ីហ្គេមណាបាទឥឡូវយ៉ាងម៉េចបាទកីឡាកររបស់ក្រុមទីមួយកីឡាករខ្សែប្រយុទ្ធលូវីសហ្វីហ្គោហ្វេរេរ៉ារីបេរ៉ូនេះវាយកែងមកកន្លែងនេះក៏ត្រូវមិនបន្តិចត្រូវកជើងខាងស្ដាំរបស់គាត់បាទអាចលេងវិញកើតទេមិនបញ្ហាទេបាទស្ទាយនៃការស្លៀកពាក់របស់ក្រុមយុវជនទី1ណាព្រមទូទស្សនិកជនលោករវុធបាទគេថាគេបច្ចុប្បន្នគេហៅថាកលុងខុងណាបាទមីស្ទ័រកលុងខុងបាទកលុងខុងដូចលោកជីវ័នបាទយុទ្ធសាស្ត្រការឆក់យកបាល់បានមកគ្រប់គ្រងបាល់ពីសំណាក់ក្រុមទី1ជាបន្តទៀតពេលវេលា25នាទីហើយលទ្ធផលគឺនៅតែមិនទាន់មានក្របបាល់សូនស្មៅដដែលអញ្ចឹងក្រុមទី2កំពុងតែកាន់កាប់មួយពិន្ទុបណ្ដោះអាសន្នដូចគ្នាបាទចូលលេខរៀងទី2ដូចគ្នាបាទលេខរៀងទី2មាន2នាក់អាយ៉ាយ៉ាយ៉ាកន្លែងនេះវាងចេញទៅខាងក្រៅទៅហើយបាទសុផលឌីម៉ង់វាងបានល្អបាទកីឡាករមកពីអង្គរ Tiger បាទសុផលឌីម៉ង់ហើយយើងទស្សនាការគ្រប់គ្រងបាល់បាទសុគ្រីបញ្ជូនមកឆ្វេងជាមួយនឹងផាត់សុខាផាត់សុខាឲ្យមកជាបន្តទៀតជាមួយនឹងជូសន្តិរបស់ស្វាយរៀងបាទព្រះខ័នរេងស្វាយរៀងណាបាទជូសន្តិរមើលពីគ្នាជូសន្តិបញ្ជូនមកខាងក្រោយជាមួយនឹងសុផលឌីម៉ង់ឲ្យមកជាបន្តជាមួយនឹងតាំងប៊ុនឆៃសិនសឹមរមើលពីគ្នាមើលប្រឡោះកន្លែងណាដែលថាស្រួលរៀងស្អាតរៀងប្រឡោះរៀងទលាយដាក់ឲ្យបាទឥឡូវកំពុងតែលេងល្មមតាមក្បួនខ្នាតរបស់លោកកៃសុគិហុងដាឲ្យលេងបាទទាត់មកជើងកន្លែងនេះមិនទាន់ទៅដល់ឆ្ងាយដកទ្រូងយកបាល់បានយ៉ាងល្អពីសំណាក់ក្រុមបាទទីមួយឆក់យកបាល់បានមកវិញហើយឱកាសឆក់ទៅឆក់មកហេបាទក៏ពាំងទាត់មកជើងមកតំបន់ស្លាប់ស្ដាំដេញតាមបិទហើយពីស្លាប់ខាងឆ្វេងបាទឱកាសកាត់ចូលចាប់បានអ្នកចាំទីរ៉េតលីហេងបាទមកពីណាកាវលនៅតែបន្តរាប់រង position ball ពីសំណាក់ក្រុមកម្ពុជាពេលដែលកម្ពុជារបស់យើងបានបាល់ហាក់បីដូចជាក្រុមទីមួយមិនជាហ៊ានដេញប្រេះខ្លាំងទេតែដាក់ដល់តែ3នាក់នៅតំបន់ខាងលើណាចាំឲ្យប្រេះតែមិនសូវហ៊ានដេញលេងធម្មតាពីសំណាក់ក្រុមកម្ពុជាបាទផាត់សុខាមើលឃើញលឹមពីសុតឲ្យមើលទៅបាទលើកមកខាងឆ្វេងមិនដល់ទេស្កាក់ចង្វាក់បានតែមកលីមកដល់តំបន់កដាលអាយ៉ាតែបានឆ្ងាយស្អាតដែរតែកាត់បាល់កន្លែងនេះខុកចង្វាក់ទៅឲ្យពាំងមួយអាយ៉ើយអញ្ញាកដាអត់ថាអីទេឱកាសអូអោបសាយបាទកីឡាកររបស់ក្រុមទីមួយខ្សែប្រយុទ្ធ Mario Donacio Riquez Diaz
ควินเต้าโอ้ยว่าจังมาเพลย์เคลียร์มาแต่จอไปตามมันลูกดาวด์เนอร์มิงควินเต้าไปที่ไหนโอ้โหได้เบอร์นะไอ้เด็กบอกว่าอยู่ตุสนาการไปกุญแจติดเต้าไปสลับช่วยลมพิษสัตว์อันยากระดาษอับสายที่ไหนอับสายลมพิษสัตว์จังหลักพันเนื้อแต่ได้ลูกเกย์สเกตฮงดากับปุ่งไตเอจกาลมอจกามาลมอไอ้ยังมาเติมก็จังชนีจังบ้านใบปันตุมนหนึ่งจ่าจังมนหนึ่งชอบดักน้องกรมจุ่มเรือจีกามจีกวัดจังไอ้กามจีล้างกันเวียนาหรือจืดอีกตึงในขนมปฏิกาซีเกมเนี่ยมาจังผสมสนาได้ได้จังสังคมทางกามจีระบายยึงหนึ่งทือบ้านหล่อหายอาจล้างกันเวียหรือจืดแบบบ้านดอลเวียปลายปลอดที่อันนั้นกันแต่ชิงานจีระมาอะไรอยู่ตุสนาการเป็นกุญแจประตูในแต่ประตูกรุ๊ปเครื่องบ้านปีสมณะกรมตีมัวทีมมาครั้งสุดล้ำกันไหลนี้สุดสวรรค์มากระดาบรรจุมากันกลายสันผัดสก้าผัดสก้าไอ้มาจีบมันต่อดีมังต่างบนใช้ต่างบนใช้บรรจุมาสุดล้ำจมูกหนึ่งเชียร์สุดเมงเชียร์สุดเมงก็บรรต่อสู้มาสุดล้ำครั้งเลือดไอ้มาเสียงจันเทียเสียงจันเทียเติมมันต่อจมูกหนึ่งใส่กาเปียบัดตอดเคลียร์เติมบัดครั้งเลือดหายบ้านอีโซบ่าเอากะกันไหลนี้เติมไปสลับสุดล้ำเติมที่ได้เสียงจันเทียบรรจุมาครั้งกลายกาสมรรถบักกรมกรรมจีนเลือดมาสลับครั้งช่วยไอ้มาจีบมันต่อจุลไลอ่าลิงตะมังเลือกดึงจูดจมหอมติดเติมเหมือนตัวนั้นมาสักสายใจมันคือลับิสต์เตอร์ตัวนี้กาบรรจุปีสันสวรรค์มากระดาดึงเลื่อนปีกบ้าจำนวนบอลกอลคิกมาคางกรมตีมัวติดท้ายบ้าจุดสูงตัวดาวเปรมตุสริจุนบ่าบองโอนประชิดจุนขมายได้ตุสนานนือตามตีตังบัญจังสลายกรุบกันไล่ในขนมปฏิกรรมปิจิรบายึงหากสมพญารูปเพียบดอตระเจจัดรูปเพียบชื่อประวัติศาสตร์หกสบุญชนะไม้ได้ยึงทวีชีมาจับเตียนี่บ้านยังยึงขานอยู่หายโดยเช่นเปรมตุสริจุนยึงกวนตรอกีฬาบาตรตังอักเนียกรรมปิจิรบายึงยึงจีเนสลังกรรมปิจิเอากะกันไล่นี่ตัดเจนทางใครบ้านบ้าจำแนงมาคางกรมบ้าจุงบ้านบ้าจุงเลือกตีมุ้ยมากำจีรบ้าจึงจังตึมบ้านบ้าจุงมุ้ยนั่งลิงมาไงอ่ะตึมคืนจุงมุ้ยนั่งมารูปเพียบซาลวิ่งกาตัดมาจึงเคลียร์เอากาตัดบ้าจุงเลือกดำบงระบกกรมจุลจิตกัมพูชีปีเชียสกเมงมันดั่งชิโมเต้บริมาตุกอาคเนียจังยืนแบบบ้าติดกับแตกชิมิ้นไอกระซายุ่งอยู่ในโลกจีวันดังชิโมเอากาบรรจุมาคังกรากลายนี่เอาการะบกกรมกัมพูชีตัดเคลียร์มันตัวแต่ละชงไอวิกบอตึกาเต็ดดึงช็อตมาเพลียมเพลตมองไอมาปีเซียงจันเทียตัวมาขังกรามไอมันสายกาเปียมาสกรีผมเนี่ยมาขังกรามจะเป็นตัวเต็ดบ่าบ่าจอดจมูกในจึงรบจันเทียจูนมอนกระดาใบขนองมวยมาปีสกรีมันตัวตัวสลับพันช่วยตลอดมาคังคลายเป็นปีพาดสุขาบุญชัยบอมพลองปีบุญชัยเอากาตรองนี้เตยแบบปีชีสุขเมงตัวนี้ปะเคลียร์มาชิงประจันมาคังคลายบีลูอิสวีโก้แต่ทีมันโตกัดยกบาลบ้านเอากาเนี่ยช่วยเนี่ยสดามปีสุขาว่ากระบอกครมจะเป็นชิดตีมัวแบบกีตาเหมือนเซอร์ชีวิ่งไกลวิ่งไกลชราอันวิ่งดิแต่อย่างน่าเตือนแบบเป็นมันจะลูกอันยากระดาษสินชิดกุยไว้มามันมีการสมระแบบเป็นมันตุเตียสนิกิจุนมาในการทำคูลลิ่งเบรกมาสมระย้ำตักย้ำไอ้ที่สันมันจึงครมจะเป็นชิดแทงซองคางกระดูกกรุงว่ากันนะแบบกีตามีโอกาสในทุนการจุนเจแบบกระดูกปลาปะดูบ่ดอลมันแถมมาจมุ่ยหนึ่งไปใจกันตีมันก็เลยจะกลายดำเริ่มกันไรนั่นแหละควักขาด้วยนะว่าสำหรับครูงบทั้งสองข้างก็เลยจะกรมกลางนี้คือมีอากาศทั่วเรื่องนี้ทันอากาศที่เรียงได้ติดได้แบบเดิมตัวแต่สิ่งที่ขายนี่ลูกไก่สเก็ตฮงดาจมุ่ยหนึ่งลูกสัตว์มาก่อนกำปองแต่ฝึกการงี้นี่ให้ด้วยคืนนี้จริงๆเราไม่ได้มาจริงๆหรอกนี่มันทางคางกามบุชีมันคางตีมัวดิมาอันนี้กาสมระยำตักม
รื่องของ cooling break นี่คือบานเป็นจอบไปแล้วก็เตียงปีกร้องคือดาวมากระไลเรียงๆคลุ้นรวมเตียงบานลูกอัญญากระดาวพองได้บาดกึดจกกึดล้างประตูเจสกิชุนเนยแต่สไตล์ออกกาบอลลุนพิซซ์บาดกึดจิกูสไตล์บนแทนมันได้ยังไงประตูประตูมาติดลุนพิซซ์กูกอดกูบานอ๋อมันได้มีการเรียร์ยังการตรวจบกอดบาดพิซซ์กูชี้กีฬาก็สายประโยชน์มวยได้มีโอกาสตรวจบาดก็ได้ชี้โอกาสในขนมการรบกรอบบาดแล้วนะชราอันจริงกีจันทีเนยมันตอนมีในลาวดีบาดพิซซ์มีปีใบเดิมได้บาดบุญชัยชายบอมพลองจูบหนุ่มบอลครูธนาแต่มากระบะไอ้ยาเอากะเอากะเอากะชกเกอร์มุ่ยมาคางกลอยบรรจุนจิบันโตอัดพอดเองมันต้อนตนาชิงไงตุกบอลจะจมหนึ่งมาทีนโบมาคางกลอยปีปีสัตบอลจิบันโตสลับแข่งช่วยไอ้สุขาสุขาลึกโกรจูบหนุ่มบอลครูธนาเรามาได้ใจวิเนียจำตีวีบอตเราไว้สไลกัดมวยชายบาลบานบรรจุนจิบันโตกระดาไวไกลเตยจิบันโตกระไรนี่ลองโจลองลามราเชิงจันเทียจันเทียเตียนยอยลองช่วยบรรจุนดาวไอ้มันรวมกระมโอ้ยสไตล์มันเต้นแต่มันดาวเชิงกีดีหน้าเตะอะไรยังไม่ใจดูตลับตลับทำไมเขากลางวิจิตรธรรมดาเอาการบอกกรมจุบริจิการบุชีบอกยืงคือปัจเจมีนช้ามาปริบัติงานนี้มันได้ในมันตอนมีนสนางบ่าวตัวลูกดาวบดมันแมนกระทำรุ่งเรืองละอ่อนได้นะบ่าวตรงนู้นคือผ่านบอกรวมมือสนางได้บ่าวแม่ยังยืงสปีสนางติดได้ยืงยืงยืงกึ่งปุ่งไตรุ่งจำสนางมาจุยบ่าวบันไดข้างนู้นคือยังถือกาสมัติพิรบอกยืงขีมุนสั้นมันสนางมาตามกล้อยบ่าเจสนาการคุกครองบอลระบบสินติบ่าสินติคือเชียร์กีฬาโคเดลินขนงดมบอลมมรากระดาบ่าบุญชัยบุญชัยกับบ้านบาลีนชานบ่าพิชเชนบอลใจมีกดคลังบ่าติดดองติดดองบ่าปีสกฤษสลักคางช่วยสุขาบ่าสินติสินติตะลบมาแข่งคราวบิงมา35นาทีกะลองพอดเตอร์ลัตพอนៅតែរក្សា0ទល់1 0ប្រិមត្តទស្សនិកជនបាទទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាតាមរយៈការផ្សាយផ្ទាល់បាទនៅលើកញ្ចក់ទូរទស្សន៍ជាតិក៏ដូចជានៅលើ Facebook Page បាទនឹងបងប្អូនយើងដែលកំពុងតែអង្គុយបាទតាមដានទស្សនានៅការបញ្ចាំងស្លាយតាមទីតាំងនីមួយៗណាបាទគឺថាកំពុងតែទន្ទឹងរង់ចាំស្រែកហូជាមួយនឹងក្របបាររបស់កម្ពុជារបស់យើងឥឡូវនេះកន្លែងនេះបាទកឹបកែងល្អមែនទែនបាទយ៉ាងណាសិនទីគឺគាត់មិនបណ្ដោយឲ្យកីឡាករបាទរបស់ក្រុមជម្រើសជាតិទីមួយហ្នឹងបាទអស់បាល់ឡើងទៅខាងលើបានទេគឺរំខានភ្លាមភ្លាមតែម្ដងនិយាយភាសាឲ្យងាយស្រួលស្ដាប់គេថាបាល់ទៅមនុស្សនៅបាទកីឡាករជុនហ្វ្រីតបាទអូណាលូអ៊ីសឌីអូលីវ៉ាបាទជាកាប៊ីតែនក្រុមបាទបាទបាល់ហ្វ្រីគីតពីចម្ងាយបាទទាត់បំផ្លោមកជើងឡើងមកខាងលើបាទពីកីឡាករអូឡាហ្កាឆ្លោះយកបាល់បានត្រឡប់មកវិញបែកខ្នងមួយពីរីណារីណារីណាទៅមិនរួចទេមានការទាត់កាច់ពីខាងក្រោយបានមុនបញ្ជូន1-1បាទឌីនីសូទីយកបាល់ចំណេញមួយបានល្អមែនទែនពីកីឡាករអូសេលីអូសិនចាន់ធៀចាន់ធៀមួយតាមមុនឆៃកាត់ចូលតំបន់កណ្ដាលត្រឡប់ទៅវិញឱកាសត្រង់ចំណេញនេះបញ្ជូនពីសិនសវណ្ណមករាបន្តអត់ផត់បាទកឹបកែងមកខាងក្រោយលេខ11បាទស៊ីនីវីអូបាទគឺធូរបានល្អមែនទែនកីឡាករលេខ11នេះសំដៀងម៉ាស៊ីឡូបាទបាទបដាច់មួយជើងឡើងមកខាងលើទុកបាល់មួយពីសុកម៉េងមកអញនិយាយបានថាការប្រកួតគឺរយៈពេល35នាទីនេះកម្ពុជារបស់យើងគ្រប់គ្រងបាល់បានច្រើនជាងបាទហើយក៏មានឱកាសច្រើនជាងដែរបាទពេលទៅលើខាងក្រោមបាទរិទ្ធលីហេងលីហេងកាយសម្បត្តិរបស់គាត់មើលទៅមមទមល្អស័កសមជាកីឡាករមែនទែនមិនថាអ្នកដតីទៀតមិនសមទេណាប្រិមត្តទស្សនិកជនមើលទៅបាទលីហេលីផេនឹងលីហេងគឺគាត់មើលទៅមានដាងតែម្ដងណាបាទបើខាងសភាពបរោះបាទពិតសភាពបរោះពិតអូហ្វ្រីស្តាយមួយលោកមែនទែនពីប៊ុនឆាយពីបាទកីឡាករជាសឹកមេងបាទបំផ្លោមកជើងឡើងមកខាងលើអាយ៉ាឱកាសរបស់ចន្ទធាចន្ទធាចន្ទធាអូយចន្ទធាហាក់បីដូចជាបាទគាត់មានការស្ទាក់ស្ទើរណា
គាត់ថាកន្ធងរត់ទៅលឿនដែលគេមកដល់មុនអញ្ចឹងរៀងបថយល្បឿនបន្តិចមិនមែនយើងមកទស្សនាម្ដងទៀតប្រិមិត្តការបញ្ជូនមួយជើងមីមកពីខាងក្រោមមកចាន់ធាបាទកន្លែងនេះបើសិនជាគាត់មកបានមុនជាងនឹងបន្តិចណាបាទគឺឱកាសល្អណាព្រោះអ្នកចាំទីក៏អត់មានអតិភិបនៅក្នុងការចាប់ទេមានតែទាត់អញ្ចឹងហើយការទាត់តែមកជុលគ្នាចំអាចនឹងយើងឆក់បាល់បានក៏ថាបានដែរបាទដកទ្រូង1នេះចាប់បានបាល់ free kick ពីលើប្រអប់រុធ្នាអាយ៉ាបាទតំណងដែរជាកីឡាករពិសិដ្ឋបាទលឹមពិសិដ្ឋកន្លែងហ្នឹងតំណងលោកជីវ័នអាចថាចូលអត់មើលទៅខ្ញុំជុំចាំមើលទាំងអស់គ្នាបាទត្រង់ចំណុចនេះបាទគឺកីឡាករលេខបាទ15បាទគាត់រៀបរៀងប៉ះជើងជាមួយនឹងលឹមពិសិដ្ឋធ្វើឲ្យលោកអញ្ញាកដាពីណីបាទគឺអូឡេកាបាទ Fernando បាទក្រុមជម្រើសជាតិកម្ពុជានៅមិនទាន់ទទួលបានការពិន័យដល់ថ្នាក់ការទេបាទចំណែកឯក្រុមជម្រើសជាតិទី1បាទគឺមានបាទឲ្យការមានមួយហើយបាទឥឡូវយើងមកទស្សនាឱកាសនៃការទាត់បាល់ free kick ជាលើកទី2របស់កម្ពុជារបស់យើងបាទចលនានេះបាទគឺថាមានតែទៅបុតតែម្ដងទេបាទជំហររបស់លឹមពិសិដ្ឋបាទស្តៀងទៅនឹង Cristiano Ronaldo ចាំមើលក៏ទាត់ free kick នឹងល្អដូច Cristiano Ronaldo ដែរឬក៏អត់បាទលេខក៏ដូចគ្នាទៀតណាលោករវុទ្ធបាទលេខ7ដូចគ្នាបាទឥឡូវយើងមកទស្សនាការទាត់របស់ពិសិដ្ឋបញ្ជូនទ្រូវៃកែងឱកាសកន្លែងនេះមានឱកាសសុទ្ធទេបាទចន្ទធាផាចស្ដាចុះមកសាំងពីជូស៊ីនទីខ្សែបំរើកដាលេខ5សមាសភាពមកពីខាងបាទក្លឹបបាទស៊ីនទីមកពីណាចេះលោករាវុធសប្បាយពេកភ្លេចខ្លឹមគាត់បានហើយបាទអស់ចាមែនតើការព្យាយាមជាច្រើនលើកច្រើនសាការព្យាយាមបង្កើតឱកាសរបស់ក្រុមជម្រើសជាតិកម្ពុជាក្រោមអាយុ22ឆ្នាំរបស់យើងបន្ទាប់ពីមានឱកាសឲ្យខកខានឥឡូវសំណាងបានចូលរួមជួយមួយជើងនេះគឺពិតជាល្អមែនតើពីឈូស៊ីនទីយើងមកទស្សនាការអូយរៀបរៀងសេម៉ាកាណូតែម្ដងប្រិមិត្តយើងបាទមកទៅពេលបាល់បាទសល់ទៅខាងក្រោយស៊ីនទីបាក់ជាអ្នកប្រលះផ្ដាច់ចោលតែម្ដងប្រិមិត្តយើងមកស្នារងចំណុចនេះបាទឈូចោះឈូឡើងដូចប៉ះសេឲ្យស៊ីនទីសុទ្ធចឹងបាទប្រិមត្តទាំងអស់គ្នាហើយត្រង់ចំណុចនេះក៏មានការរៀបរៀងខ្លះដែរបាទដែលធ្វើឲ្យបាទអ្នកចាំទីនឹងគឺគាត់ដាច់ចង្កេះតែម្ដងមិនអាចសង្គ្រោះបាល់នេះបាននោះទេបុកចុកឈីណូមែនដូណូកាដាស៊ីលវ៉ាមិនបានសំបីតែប៉ះបាល់មកបន្តិចបាទប្រិមត្តទូទាំងស្នេហ៍ជនពេលវេលាបាទដែលបងប្អូនយើងរងចាំគឺបានមកដល់ហើយ1ទល់នឹង0នៅនាទីទី38ដោយឈូស៊ីទីបាទទីបំផុតគឺធ្លាយហើយបាទទីបំផុតអ្វីដែលបងប្អូនយើងគេហៅថាត្រៀមចាំស្រែកហូចអបអជាមួយនឹងគ្រាប់បាល់ណាបាទគឺបានហើយជឿជាក់ថាហើបគូតពីកៅអីគ្រប់គ្នាហើយបាទនេះគឺជាឱកាសក្តោបក្តាប់3ពិន្ទុនៅក្នុងកណ្ដាប់ដៃរបស់កម្ពុជារបស់យើងហើយកំពុងតែបាន3ពិន្ទុដែរឥឡូវនឹងការប្រកួតកំពុងតែចាប់ផ្ដើមលេងជាបន្តទៀត40នាទីបាទអញ្ចឹងសល់ពេលវេលា5នាទីចុងក្រោយអាចថាថែម2នាទីអីទៀតចឹងទៅតង់ទី1នេះបាទឥឡូវនេះកម្ពុជារបស់យើងកំពុងតែនាំមុខឥឡូវយុទ្ធសាស្ត្រការលើកមកខាងលើតែតឃ្លៀពីសំណាក់ខ្សែការពាររបស់ទីម័រមិនទាន់ទៅណាឆ្ងាយនៅតែបន្តគ្រប់គ្រងបាល់ពីសំណាក់ទីម័រទីម័រក្តៅស្លឹកជីឲ្យព្រោះថាយើងដាក់បានមកគ្រាប់អញ្ញាកដាលឲ្យ free kick មកទីម័រទៅហើយបាទម៉ាសេឡូទីម័របាទគេបាត់តែឃើញសក់រួញរួញរឿងធំធំហ្នឹងចឹងតែនឹកឃើញម៉ាសេឡូរហូតបាទលោករាវុធចាប់ដាំដាក់ nickname ឲ្យគេបាទបាទឥឡូវយុទ្ធសាស្ត្រឱកាសទាត់ free kick របស់ក្រុមទីម័រពីសំណាក់កីឡាករខ្សែការពារអានីសូខូរីបាទអានីសូខូរីលើកចូលមកក្បែរតំបន់គ្រោះថ្នាក់តែតឃ្លៀបាទពីសំណាក់កីឡាករសផលឌីម៉ង់មិនទាន់ត្រាឆ្ងាយតែតទៅមកក៏បន្តតែតមួយទៀតជាបន្តតែតឃ្លៀអាយ៉ាឱកាសយកបានពីកម្ពុជាឆ្កឹះខ្លីមកបានល្អមែនទែនចុចមកជើងមកស្លាប់ខាងឆ្វេងបាទពីសំណាក់សៀងចន្ទធាបលែងលឹមពិសិដ្ឋលឹមពិសិដ្ឋលឹមពិសិដ្ឋផុតបាល់បាត់ទៅហើយចំណេញបាល់គប់ទូបានមកខាងក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម22ឆ្នាំធ្វើបានល្អសម្រុកញឹកញយដងសុទ្ធច្រើនដងចំគោលដៅបានមួយមិញហ្នឹងលឹមមានក្របតែម្ដងបាទលឹបតែម៉ងអញ្ចឹងក៏អស់ទោះហើយនេះអ្នករកក្របបាល់មិញមិញហ្នឹងណាបាទគឺខ្សែបំរើជូសន្តិរបស់ក្រុមព្រះខណ្ឌរាជស្វាយរៀងបាទខ្សែខាងខ្ញុំបាទផ្លូវជាតិលេខ1ដូចគ្នាបាទខ្សែខាងខ្ញុំនៅតែខ្ញុំនៅខាងកណ្ដាលបាទបាត់ទៅស្ដាំទៅនៅភូមិព្រៃក្រាំងឃុំព្រៃពូនបាទឥឡូវយុទ្ធសាស្ត្រការប្រកួតជាបន្តទៀតប្រិមត្តទាំងអស់គ្នាទាត់មកជើងមកខាងលើដេញតាមពីជាសុកមេងជាសុកមេងកន្លែងនេះទាត់ឃ្លៀពីខ្សែការពាររបស់ក្រុម
ទីមួពេលវេលា3នាទីចុងក្រោយបានបាល់ចំណេញមកខាងក្រុមជម្រើសជាតិកម្ពុជាណែចាប់មុខញឹកណាបាទជូសិនតិបាទយើងទស្សនារូបភាពមុននេះពាំងចុះពាំងឡើងបិទចន្ទធាបានក៏ប៉ុន្តែនៅសល់ហើយឡើងមកជើងស្ដាំពីជូសិនតិ celebration សប្បាយរីករាយរំភើបញាប់ញ័រនៅឯអូឡាំពិកបងប្អូនមិនដឹងថាញាប់ញ័រយ៉ាងណានេះគឺបាល់បច្ចេកទេសគឺ set piece បាទច្បាស់ច្បាស់ពិតពិតបិទមិនជាប់ដាក់មកជើងស្ដាំពីសិនតិគ្រប់យ៉ាងគឺចូលទីបានមួយគ្រាប់មុនទៅលើក្រុមទី1បាទបាទអញ្ចឹងនេះគឺសិទ្ធិជការរៀបចំរបស់កីឡាករទាំងសងរបស់កីឡាករក្រុមជម្រើសជាតិកម្ពុជារបស់យើងគឺគាត់មានការសហការគ្នាល្អណាស់ទៅមានគ្រាប់បាននេះកើតឡើងណាបាទសម្រាប់ទៅពីស្លាប់ខាងឆ្វេងយឺតបន្តទៀតលឹមពិសុទ្ធលឹមពិសុទ្ធទាញមកខាងក្រោយលឹមពិសុទ្ធអញ្ញាកដាល់ថាបាននេះចេញទៅខាងក្រៅបាទបាននេះចេញទៅខាងក្រៅបានបាល់កន្ទុះចំណេញមកខាងក្រុមទីមវិញទេអញ្ចឹងអាចថាតង់ទី1នេះគឺយើងនាំមុខមកគ្រាប់បាទអាចថាតង់ទី2មានសង្ឃឹមទៀតទេលោកជីវ័នបាទតាមានមួយមានពីរបាទខ្ញុំមានពីរហ្នឹងវាទៅទៀតហើយបាទមិនថាយើងលោបលុនទេខ្ញុំថាបើថាបើច្រើនជាងទៀតក៏កាន់តែល្អបាទបាទនិយាយរួមទៅវាយើងអាចមានការរកគ្រាប់បាល់បានកាន់តែច្រើនកាន់តែល្អខ្លាំងបាទឥឡូវនេះការគ្រប់គ្រង position ball ពីសំណាក់ក្រុមជម្រើសជាតិកម្ពុជាកំពុងតែព្យាយាមលេងពីតំបន់ស្លាប់ខាងឆ្វេងបាទផាត់សុខាទប់បាល់ផាត់សុខាទម្លាក់មកខាងក្រោមជាមួយនឹងនីសុគ្រីនីសុគ្រីប៉ាសេមកខាងក្រោមជាបន្តឲ្យមកអ្នកចាន់ទីរ៉េតលីហេងលីហេងឲ្យមកតាំងប៊ុនឆៃតាំងប៊ុនឆៃក៏បន្តយកបាល់បានប៊ុនឆៃសម្លឹងគ្នាប៊ុនឆៃទះស្ដាំស្រាលស្រាលជាមួយនឹងជាសុកមេងប៊ុនឆៃប៊ុនឆៃឲ្យមកសិនសវណ្ណមករាសិផលឌីម៉ង់បាយខ្នងអាយ៉ាស្គីលមួយល្អគាត់មកជើងមកខាងលើឲ្យមកជាបន្តជាមួយនឹងសៀងចន្ទធាទុកបានល្អហើយទៅជាបន្តសៀងចន្ទធាអត់បានទេបាទអាយ៉ាយ៉ាបាល់នេះអបសាយខ្សែបំរើប្រយុទ្ធកីឡាករអាកូណេលីសណាហាកូទេឡាគាត់នៅជាផលអបសាយមួយនាទីចុងក្រោយសម្រាប់ការប្រកួតរវាងក្រុមទាំងពីរគណៈដែលកម្ពុជាគឺមានមួយគ្រាប់មុនពីសំណាក់ខ្សែបំរើជូសិនតិមកពីស្វាយរៀងគ្រប់គ្រង position ball ពីតំបន់ខាងក្រោមនៅតែបន្តពីសំណាក់ក្រុមកម្ពុជាបាទទោះជាចុងម៉ោងហើយក៏ដោយនៅលេង1 2 1 2គណៈដែលក្រុមទីមួយចុះបិទបន្តិចហើយទុកតែមួយទេទុកបាទខ្សែការបំរើប្រយុទ្ធខ្សែប្រយុទ្ធត្មងឲ្យគេដាក់មកខាងលើបាទគឺពតេឡាបាទមិនដេញប្រេះគឺអត់បញ្ជូនដែរបាទព្រោះថាឱកាស3បន្ទុកគឺយើងមានហើយអត់មានឆាវឆាវទៅណាទៅណីតែឆាវឆាវខ្លាំងទៅអាចថាគេតាមស្មើអានឹងយើងឱកាស3បន្ទុករឿងខោចរឿងប្របាក់តែយើងបាន3បន្ទុកឲ្យលេងមួយមួយល្មមល្មមបាទបាច់ចាំរកក្រោកក្របាល់ច្រើនពេកក៏បានដែរឲ្យតែបាន3បន្ទុកមកសម្រាប់ចិត្តខ្ញុំណាលោកជីវ័នបាទប៉ុន្តែបងប្អូនមកយើងខ្លះក៏ថាអងាបើដាក់ច្រើនក្របទៀតក៏ល្អដែរបាទបានហូរញឹកញយដងហើយរបូតក្លៅអស់បាទវាលាថែមបង្គ្រប់2នាទីសម្រាប់ការប្រកួតតង់ទី1នេះស្រູ້ចូលមកខាងលើអាយ៉ាដេញតាមឲ្យឱកាសកន្លែងនេះចេញទៅខាងក្រៅបាទនេះចំណេញមកខាងក្រុមទី1វិញទេបាទថែម2នាទីសម្រាប់ការប្រកួតតង់ទី1នេះអញ្ចឹងគឺយើងធ្វើបានល្អសម្រុកច្រើនដងញឹកញយដងឃើញមុខសៀងចន្ទធៀបខ្ញុំនឹកឃើញការប៉ះហ្វីលីពីន18វិនាទីនោះសុទ្ធបានមកគ្រប់ហើយមិនងាយមានអ្នកណាសុទ្ធបែបនឹងទេនៅឯស៊ីហ្គេមមានតែសៀងចន្ទធៀបទេដែលធ្វើអញ្ចឹងបានបាទឥឡូវយុទ្ធសាស្ត្រកន្លែងនេះវាយកែងទៅមិនរួចទេទាញបែរមកខាងក្រោមជូសន្តិល្អទាត់ប្លុកចេញខាងក្រៅបានបាល់កប់ទូមកខាងក្រុមជាមួយចិត្តអាយុក្រោម22ឆ្នាំកម្ពុជា1នាទីចុងក្រោយសម្រាប់ការប្រកួតនេះកប់ទូមកខាងលើយកចំណាញ់នៅសល់ខ្សែការពារទាត់ចេញទៅខាងក្រៅបាទឡាកោបាទអូសេលីយ៉ូបាទអេនអឹមកូតេរេសបាទចេញទៅខាងក្រៅទីហើយបានបាល់កប់ទូមកខាងកម្ពុជាជាបន្តទៀតព្រឹត្តិដែលចូលទស្សនាផ្ទាល់គ្រាប់បាល់មួយគ្រាប់មិនហ្នឹងមិនដឹងថាហូយ៉ាងណាយ៉ាងណីទៅរំភើបរំជើបរំជួលយ៉ាងណាបាទឥឡូវយូទស្សនាទៅពីជាសុកមេងទីដែរជាសុកមេងចូលគៀករួមដល់ទៅ4អ្នកឯនោះ free kick បានមកកម្ពុជាគៀកមែនតែន fair play មួយពីសំណាក់កីឡាករបាទម៉ូតារបស់ក្រុមទី1បាទទោះជាមានកំហុសឬក៏បង្កើតកំហុសយ៉ាងណាក៏ដោយក៏នៅតែ fair play ហើយកីឡាករកម្ពុជារបស់យើងក៏ fair play បាទនេះគឺជាបាល់ទាត់យើងទស្សនាឱកាសទាត់បាល់ free kick របស់ក្រុមកម្ពុជារបស់យើងពីកីឡាករជាសុកមេងជាសុកមេងកំពុងតែសេរីសរងហើយជាសុកមេងសុកមេងលើកចូលហើយក៏បន្តតែឃ្លៀបខ្សែការពារទុកបានលាក់មកជួយស្ដាប់ពីជួយទេអត់លាក់ទេមកជួយស្ដាប់ពីក្រប
ับហើយចុងម៉ោងកម្ពុជានៅតែបន្តដាក់គ្រាប់ទី2ឲ្យមកកាន់ក្រុមកម្ពុជាគឺជាជួសន្តិដដែល2គ្រាប់ម្នាក់ឯងអស់ទោះបងប្អូនហើយអ្នកស្រឡាញ់ក្រុមស្វាយរៀងអ្នកស្រឡាញ់កម្ពុជារបស់យើងហូកញ្ជ្រៀងសប្បាយចិត្តមិនស្ទើរទេទាំងខ្ញុំនិងលោកជីវ័នបាទជួសន្តិដាក់2គ្រាប់ទល់នឹង0នេះមកបន្ថែមអស់ហើយក៏ប៉ុន្តែនៅតែសុបបញ្ចូលទីបានដដែលរូបភាពសារឡើងវិញលើកចូលតែមកក្បាលគ្នាមិនដាច់ទេទាញយកបាល់មកបានជួសទីអុកចូលតបជើងស្ទំកន្លែងនេះសង្គ្រោះក៏មិនបានដែរអូយមកគ្រាប់នេះពីលោញ៉ារ៉ូអាចារ្យអូយអស់តោះលោកជីវ័នឆ្លងកាត់ខ្សែការពារពីររូបមុននឹងទៅដល់ដៃរបស់អ្នកចាំទីនៅតែអាចទម្លុះទៅបានមកគ្រាប់នេះគឺអស្ចារ្យណាស់បាទជូស៊ីនទីអូយអស់តោះពេលមិត្តទស្សនិកជនទាំងអស់គ្នាហើយខ្ញុំមិនដឹងថារកពាក្យអ្វីបរិយាយឲ្យចេញទេជូស៊ីនទីមើលកាមេរ៉ាចាប់មុខគាត់គាត់រំជើបយល់ថាអីខ្ញុំសុទ្ធពីរគ្រាប់ណាសុទ្ធពីរគ្រាប់ឲ្យក្រុមជំនឿជាតិកម្ពុជារបស់យើងបាទឥឡូវនេះការប្រកួតតង់ទី1គឺត្រូវបានបញ្ចប់ទៅហើយជូស៊ីនទីកំពុងទៅធ្វើបានល្អបណ្ដោះអាសន្ន2ទល់នឹង0ចាំមើលការប្រកួតវិញក្រុមទី2នៅតង់ទី2ជាបន្តទៀតគណៈដែលតង់ទី1នេះគឺក្រុមជំនឿជាតិកម្ពុជារបស់យើងនាំមុខ2ទល់នឹង0ទៅលើក្រុមជំនឿជាតិទី1គណៈពីនេះខ្ញុំបាទនឹងលោកជីវ័នក៏សូមសម្រាប់10ជួយបាទចាប់ដើមក្រុមកញ្ចាឲ្យចាប់ដើមការប្រកួតតង់ទី2ទាត់មកជើងឃ្លាមកលើធ្លាក់មកដល់ដៃអ្នកចាំទីបាទរ៉េតលីហេងលេងពីតំបន់ខាងក្រោមសម្រាប់ក្រុមជំនឿជាតិកម្ពុជាមាន2គ្រាប់ក្នុងដៃថ្នាក់ធ្នមសភាពការលេង1-1តាមក្បួនខ្នាតដែលកៃសុគិហុងដាប្រាប់ឲ្យលេងឥឡូវបញ្ជូនមកឆ្វេងទប់បានជាបន្តទៀតពីផាត់សុខាផាត់សុខាក៏បន្តទាញកឹបបែរក្នុងបានយ៉ាងសង្ហាហើយក៏បន្តទាញមកអូ skill កន្លែងនេះល្អដែរក៏ប៉ុន្តែមិនទាន់ខូចបាល់ដួលអាញាកដាលអត់ថាអីទេឲ្យលេងធម្មតាមកពីគុយវ៉ែតអាញាកដាលបាទឥឡូវទាញយកបាល់បានផ្ទះស្ដាំពីសំណាក់ក្រុមបាទទីមកលើកចូលកន្លែងនេះទប់ស៊ីសូមួយអូអញ្ញាកដាលយ៉ាងណាវាជិតត្រូវវាធន់ធ្ងរហើយទាំងពីរណាកិច្ចការករបស់កម្ពុជាហើយនឹងទីមកដូចជាប៉ះទង្គិចគ្នារឿងខ្លាំងមិនមិនខ្ញុំមើលមិនទាន់មើលរូបភាពសារឡើងវិញមើលបាទណែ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 កាលលូតទាត់ស៊ីសូមកអូយបាទចំក្បាលរបស់តាំងប៊ុនឆៃរៀងបិឆិតបន្តិចបាទបិឆិតបន្តិចបាទតែយ៉ាងណាមិនបញ្ហាទេនៅតំបន់កាពីតាំងប៊ុនឆៃគាត់មានអត្ថិភាពបាទហើយបាល់បែបនេះការលូតទាត់ស៊ីសូក៏មានអត្ថិភាពដែរអញ្ចឹងអាចថា50 50មិនបញ្ហាអីទេតែអ្វីដែលសំខាន់ខ្លាចតែកីឡាករគឺរួចបាទឃើញជំហរនៃការលូតរបស់គាត់មិនមិនគឺពិតជាលយមែនទេយើងតែងតែឃើញរូបភាពបែបនេះនៅបាល់ទាត់អឺរ៉ុបលោករវត្តបាទបាទតែនេះអត់ទេណាទីមលស្ទេកីឡាករលេខ16គាត់អាចធ្វើបានណាបាទប៉ុន្តែយ៉ាងណាគួរឲ្យសោកស្ដាយបាទអត់ចំអត់ចំបាល់បាទបាទអញ្ចឹងអាចថាអាចលេងវិញបានទៀតហើយមកកីឡាករចៅបូស្កូហាឡេបាទកាត់លឿងម្ដងហើយណាព្រោះកាត់លឿងមួយទៀតហ្នឹងល្មមបាទអ្នកស៊ីសូមិនមិនហ្នឹងខ្សែប្រយុទ្ធបងប្អូនបាទខ្សែប្រយុទ្ធឥឡូវយុទ្ធសាស្ត្រការប្រកួតជាបន្តទៀតបដាច់មកជើងមកលើបាទនេះក៏ចេញទៅខាងក្រៅចំណេញបាល់ទូខាងក្រុមទីមួយបាទអ្នកចាំទីរេកលីហេងមកពីណាកាវើលអ្នកតតឲ្យចេញទៅខាងក្រៅបានបាល់ទូមកខាងក្រុមទីមួយ3ពិន្ទុបណ្ដោះអាសន្នគឺកម្ពុជារបស់យើងកំពុងតែក្តោបក្តាប់ជាប់នៅក្នុងដៃឡើងណែនទៅហើយពីទៅក្នុងការថែមគ្រាប់បាល់ទៀតក៏ថាបានយើងចាំមើលតែមកក្បាលទូលមកកន្លែងនេះក៏មិនទាន់ទៅណាឆ្ងាយបៀងយកបាល់បានពីសំណាក់ក្រុមទី1អាញាកដាលអត់ថាអីឲ្យលេងធម្មតាឆ្កឹះមកស្ដាំដៃល្អណាស់ឱកាសសម្រុករបស់ក្រុមទី1កាត់ជូនមិនកដាលក៏បន្តឆ្កឹះចូលតែមកក្បាលគ្នាមិនទាន់ទៅណាឆ្ងាយទាត់មកជើងគ្នាជាបន្តទៀតបាល់នេះក៏ធ្លាក់មកដល់ខាងកម្ពុជាដួលបាត់ទៅហើយអាញាកដាលឲ្យលេងធម្មតាដាច់មកជើងអាញាកដាលពីនេះទៅហើយបាទសៀងចន្ទធាជាមួយនឹងខ្សែការពារអានីសូកូរីយ៉ាបាទយុទ្ធសាស្ត្រណែអូយបាទរត់មកបុកគ្នាឡើងមកកម្លាំងត្មងកេសកេហុងដាថាវ៉ាវហើយមិនក៏មិនពិន័យលោកគ្រូអត់ពិន័យលោកគ្រូមកពីគុយវ៉ែតបាទញ៉ាកដាលសៀងចន្ទធាគឺជាកីឡាករឆ្នើមកំពូលរបស់កម្ពុជាទាំងឈុតធំក៏គាត់ជាប់ឈ្មោះឈុតតូចក៏ជាប់ឈ្មោះបាទជាប់ឈ្មោះទាំងអស់ព្រោះគាត់ល្អបាទព្រោះគាត់ល្អអញ្ចឹងជាប់ឈ្មោះមិនថាអុយ22ឬក៏ឈុតធំទេឱកាសកន្លែងនេះរបស់ក្រុមទី1ចាប់បានពីរ៉េតលីហេងអឺស្ថានភាពក៏ស្រាលបន្តិចលីហេងមើលគ្នាសិនលីហេងប្រញាប់ដែរមានពីរគ្រាប់ក៏ដោយក៏ចង់បានគ្រាប់បាល់ទៀតដែរលីហេងបាច់មកជើងមកស្លាប់ខាងឆ្វេងអ្នកនៅខាងឆ្វេងនេះគឺលឹមពីសុតពួកបានលឹមពីសុតលឹមពីសុតទាត់មកស្លាប់ស្ដឹងក៏ប៉ុន្តែនៅសល់ខ្សែការពារមិនបានល្អការតែកមកក្បាលពីសិនសវណ្ណមករាលេងមកដល់តំបន់ខាងស្ដាំទាត់មកខាងក្រោមពីសៀងចន្ទធាវាងចូលឡើងក៏យកបាល់ចេញទៅខាងក្រៅទៅឲ្យចន្ទធាទប់បាល់មិនបានល្អបាល់នេះចំណេញបាល់គប់ទូមកខាងក្រុមទី1
ពេលវេលា 48 ចូល 49 នាទីលទ្ធផលគឺនៅតែកម្ពុជា 2 ទីមួ 0 ដដែលខ្សែការពារដែលទាត់ឃ្លាគឺកីឡាករ Ozelio NM Gutierrez បានបាល់កន្ទੂពីតំបន់ខាងស្ដាំជាសុមេងជាសុមេងចូលមកតំបន់កដាលឲ្យមកសៀងចន្ទធាចន្ទធាទុកបានចន្ទធាបែចន្ទធាក៏បន្តបាទតៃណាចេះអូយរួម3 4អ្នកឯនោះចន្ទធាម្នាក់ឯងទៅផុតមិនផុតទេឃ្លៀផ្ដាច់ពីខ្សែការពាររបស់ក្រុមទីមួយមិនទាន់តាឆ្ងាយក៏បន្តយកបានពីលឹមពិសុតទម្លាក់មកខាងក្រោមបាទផាត់សុខាក៏បន្តប៉ះសេមកខាងក្រោមជាមួយនឹងសុផលឌីម៉ង់បាទមកស្រាប់ស្ដាំក៏ប៉ុន្តែនៅសល់ខ្សែការពាររបស់ក្រុមទីមួយវាបកទៅពីតំបន់ស្លាប់ខាងឆ្វេងទៅរួចយ៉ាងណាផ្ទះឆ្វេងជាបន្តទៀតទៅមិនរួចទេយកបានពីជាសុខមេងតែអញ្ញាកដាលថាបាននេះគឺមានកំហុសនៃឲ្យបាល់ហ្វ្រីគីកមកខាងក្រុមជលជាតិទីមួយមិនសូវបានបាល់ហ្វ្រីគីកក្បែរក្បែរគ្រោះថ្នាក់តំបន់គ្រោះថ្នាក់កម្ពុជារបស់យើងទេសម្រាប់ក្រុមទីមួយយូរៗម្ដងយូរៗម្ដងបាទលាក៏ខ្សែបំរើស៊ីនីវ៉ូនអឹមកូដេរេសបាទលោករ៉ាបូតខ្ញុំចាប់អារម្មណ៍ជម្រើសជាតិទី1វគ្គទី2នេះឃើញថាពួកគេបង្កើនគុណភាពល្អបានខ្លាំងមែនទែនបាទបាទនេះថាដាក់សម្ពាធមកលើក្រុមជម្រើសជាតិកម្ពុជាយើងបាទ5នាទីដំបូងនេះមករហូតតែម្ដងបាទបាទឥឡូវយើងមកទស្សនាការលើកបាល់ហ្វ្រីគីកបាទរបស់ទី1មកក្បាលភ្ងើយបាទនេះចេញទៅខាងក្រៅហើយអាខូនណឺជាបន្តទៀតបាទសម្រាប់ក្រុមជម្រើសជាតិទី1បាទហើយបានបាល់ខូនបាទនៅកីឡាករ Zinovo បាទ Genivio Mota អាយ៉ាកន្លែងនេះអត់ចំគ្នាឯងទេបំផ្លោមកជើងឡើងខាងលើបាទអាយ៉ាយ៉ាងណាយ៉ាងណីគាត់ចេញទៅខាងក្រៅនៅពេលដោះតោះសិនបាទប្រិមិត្តយើងកីឡាករលេខ4គាត់ថាចុះមកវើយជួយបិទទ្វារបាទបាទអាយ៉ាបាទកັບកែងមួយបានស្អាតមែនតើបាទទៅជួយបន្តទៀតបាទពីបាទអានាស៊ីអានីសូបំពេញជុំទម្លាក់មកខាងក្រោមបាទពីខាងសុខាសុខាឌីសុរីឲ្យសុខាវិញសុខាបញ្ជូនខ្លីៗចន្ទធាចន្ទធាកັບកែងមួយដែរមើលនេះណាស្បនេះសិលឹងនៃមកបាទខាងបាទខាងទីមួយបាទគាត់ freestyle បាទចន្ទធាក៏ freestyle ឲ្យមួយដែរនេះណាបាល់នេះគឺចំណេញគប់ទូខាងក្រុមជម្រើសជាតិទីមួយ50នាទីជាងមិនទាន់មានការដូរកីឡាករទេនេះនៅទេនេះលោកជំនាន់នៅទេបាទមួយមួយបញ្ជូនឡើងខាងលើដកត្រង់មួយបន្តមកស្លាប់ខាងស្ដាំត្រង់ចំណុចនេះមិនបានល្អទេបាទចេញទៅខាងក្រៅទៅហើយកម្ពុជាយាមទប់បាល់ពី Mario បាទ Donasio Riquet Dalba កាន់តៅសុខាសុខាឡើងខាងលើតែតមកក្បាលភ្ងើយរាងមួយទាត់មកជើងផ្ដាច់យ៉ាងម៉េចទៅដែរបាទលោកអញ្ញាកដាមានការពិន័យបាល់នេះគឺចំហអោតសាយទៅហើយបាទបាល់ Riquetទីមួយបាទតែជាបន្តមួយមួយស្លាប់ខាងឆ្វេងបាល់មួយសិនបាទអាយ៉ាស់កន្លែងចំណុចនេះប៉ះដៃលោកអញ្ញាកដាវិន័យចំណេញទៅខាងកម្ពុជាយើងបាទកីឡាករលេខ5មិនមិញមិញបាទគឺ Cristavio Moniz Fernandezស្ដាំបាទយើងនិយាយថាមិនប្រញាប់ពេកទេបាទមួយមួយព្រោះសារតែនាំមុខទៅហើយបាទប្រកួតនេះបើសិនជាយើងរកបាន3គ្រាប់យ៉ាងណាដែរលោករាវុធបាទចំណាត់បាន3គ្រាប់អាចថាគិតរឿងនេះវិញបាទដូចជាលេខ1ទាំង2ជាមួយនឹងនេះតែកម្មជារបស់យើងលេខ1យើងអសរស៊ីយូរមុនបាទរកអសរស៊ីតែបើមិនស្មើគ្នាទេឥឡូវមានការផ្លាស់ប្ដូរកីឡាករមួយរូបបាទហើយបាទប្រិមត្តទូតសិកជនបាទលេខ14បាទត្រូវបានបដូរចាញ់ហើយដាក់ចូលចំនួនដោយកីឡាករលេខ10បាទកីឡាករលេខ10បាទគឺកីឡាករអគិស្រ័យ
បាទកីឡាករលេខ10គឺកីឡាករបាទ Monzinhos បាទបារ៉ាតូឌីលីម៉ាបាទឌីលីម៉ាឌីលីម៉ាលេខ10ព្រះបានបដូរចូលណាព្រះបន្ទុកចាសនិកជនបាទតើជួបជាមួយនឹងជើងបាទរបស់កម្ពុជាបាទមួយមួយបាទព្រះបន្ទុកចាសនិកជនសម្រាប់កីឡាករបាទតាំងមុនឆៃឡានីពីសតបាទកីឡាកររបស់ក្រុមជម្រើសជាតិទី1ភីច្រាំងគាត់ហ្វុកខ្លាំងបាទទៅលើលឹមវិសតទៅលើចាន់ធាដល់ពេលចុងក្រោយប្រហែលជាមួយបាទស៊ីនទីមានណាស៊ីនទីដាក់តម្ដងបាទពីរគ្រាប់ម្នាក់ឯងថាមិនត្រូវអាចនឹងហេតត្រិកណាលោករបស់បាទបាទជួស៊ីនទីអាចនឹងខ្លាយជាកីឡាករដែលរកគ្រាប់បាល់បានច្រើននឹងគេសម្រាប់សប្ដាហ៍ទី1នេះបាទសម្រាប់ប្រកួតទី1នេះមានពីរគ្រាប់ហើយបាទហើយកីឡាកររបស់ឥណ្ឌូនេស៊ីគាត់មកក្រុមអ្នកទេបាទអញ្ចឹងអូខេអញ្ចឹងមកនេះថាគាត់កំពុងតែ top scorer បាទបន្តអសនសិនអូអេមែនតែនបាទសម្រាប់ស៊ីនទីអេបើសិនជា2គ្រាប់ចឹងរហូតឲ្យទាំងអស់ណាគាត់ស្វែងជើងមានបាទហើយខ្ញុំនឹងអាចនឹងមែនអស់ទៅមកទៀតបាទបាទថាគប់បាទទូរបស់ប៊ុនឆៃដល់ដែរអេពីសូតបញ្ជូនជូនរបស់កដាល្អណាស់ឲ្យសិនសវណ្ណមករាមករាចុះតលាក់មកខាងក្រោមពេលមកជើងឡើងមកខាងលើលឿនលឿនបាទសុខាសុខាសុខាទាញសុខាទៅមុខសុខាបញ្ជូនត្រង់ចាំមិនឡមែនតើទៅហើយបាទអូយការបោះបាល់របស់សុផាតសុខាមិនគឺថារៀងជ្រុលបាទព្រមទៅបន្តិចបាទមានគ្រាប់ទៀតបាទបាទគីរីណារត់អត់តាន់ទេមិនបាទលូកៃសិកេហុងដាទោះបីជាមាន2គ្រាប់ក្នុងដៃហើយក៏ពិតមែនប៉ុន្តែអារម្មណ៍នៅតែមានមហិច្ឆតាក្នុងការចង់បានគ្រាប់បាល់បន្ថែមទៀតបាទនៅមិនតាន់ស្ងប់ទេបាទបាល់មួយមួយឡាកោទៅនឹងប្លូចូលបាទមានស៊ីញូឱកាសទៅជាបន្តគីរីណាដួលរីណាព្យាយាមក្រោកដែរប៉ុន្តែអស់ចំហដែរព្រោះថាបាទមិញបើសិនជាគាត់ក្រោកបានណាចំណេញនៅក្នុងការបញ្ជូនបាល់ទៅឲ្យមិត្តរួមក្រុមយកមកទស្សនារូបភាពការអស់បាល់មកកន្លែងនេះគឺពាំងមនុស្សសុទ្ធសាតតែម្ដងបាទយ៉ាងណាលោកអញ្ញាកណ្ដាលនេះរីណាក៏ព្យាយាមបាទមកមិញលក្ខណៈដូចហ្គាវីណាសោកបាទទៅយកក្បាលមកបញ្ជូននេះដល់មិញបាទអាយ៉ាញាក់មួយស្អាតមែនទេវាចន្ទធាចិត្តមកស្លាប់ខាងឆ្វេងអត់ផុតទេបាទវាយកែងមួយឱកាសទៅហើយបាទពីសំណាក់កីឡាករម៉ារីអូត្រូវបានរំខានពីខាងមុខបានយ៉ាងល្អពីបាទសផាលីម៉ង់បដាច់មកជើងឡើងមកខាងលើពីសុករីតែមកក្បាលភ្ជួយនឹងដីតម្លាក់ឲ្យមិត្តរួមក្រុមបាទយ៉ាងណាក៏នៅតែបន្តជាប់ជាមួយនឹងជើងកីឡាករបាទគ្រីស្តាវីអូអាវីអូបញ្ជូនចូលតំបន់កដាបាយបាល់បានចន្ទធាពេនខ្លីៗត្រឡប់មកវិញឲ្យចន្ទធាទៅឲ្យ3ទៅនឹង2គ្រាប់បាល់ទី3របស់កម្ពុជាចន្ទធាបាទអស់បាល់ជ្រុលទៅខាងមុខពេកធ្វើឲ្យកីឡាកររបស់បាទទីមួយមានឱកាសនៅក្នុងការឃ្លៀចបាល់ចេញបានមុនឥឡូវការវីបកស្រូមកស្លាប់ខាងស្ដាំទៅហើយឱកាសពីបាសិននីវីអូនីវីអូបញ្ជូនឲ្យមិត្តរួមក្រុមទម្លាក់ត្រឡប់មកវិញខូចបាល់បាត់ទៅហើយឱកាសនៅក្នុងការទាត់នៅក្នុងប្រអប់របស់ស៊ីនវីអូត្រូវបានបាត់បង់កន្លែងនេះក៏ជ្រុលដែរបាទសម្រាប់ស៊ីនទីត្រឡប់ទៅវិញវាង1-2បញ្ជូនស្រូចូលក្នុងតំបន់គ្រោះថ្នាក់ត្រូវបានរារាំងអាឃ្លៀចេញត្រឡប់មកវិញបានល្អមែនទែនមិនទាន់ទៅណាឆ្ងាយស៊ីនីវីអូឥឡូវឱកាសនៃការសម្ដងរបស់ក្រុមបាល់ចាប់ទីមួយបាទជើងស្ដាំអើកីឡាករចៅបូស្កូហាឡេសុទ្ធមកជើងមិនស្រួចដែរតែសង្គ្រោះបានពីកីឡាកររ៉េតលីហេងរូបភាពនេះដាក់ពីហាឡេមកជើងមកនៅសល់ចុងដៃរបស់អ្នកចាំទីបាទរ៉េតលីហេងសង្គ្រោះបានធ្វើឲ្យបាលីចំណេញជ្រុងមកខាងក្រុមទីមួយមកកម្លាំងហេកម្លាំងជើងខ្លាំងបាទជីវ័នបាទកំឡុងជើងខាងគាត់ថាអ្នកចាំទីរ៉េតលីហេងគាត់ដឹងខ្យល់គាត់ដឹងខ្យល់គាត់ទះមកស្ដាំដៃគឺត្រូវមកល្មមសង្គ្រោះបានតែយ៉ាងណាបាល់ជ្រុងគឺនៅតែបន្តបានមកខាងក្រុមទីមួយដដែលកេសកេហុងដាជាមួយនឹងសហការីអូអត់ទឹះដៃទេមិញគឺបានគល់ខីងបាទបាទបានបាល់តត់ចេញពីអ្នកចាំទីបាទស្មានថាត្រូវដៃតើមិញមិញឥឡូវយុទស្សនាអាយ៉ាយ៉ាអូប៉ែហិនតិចហើយអ្នកចាំទីជូជីណូមីតែនឹងរបូតមកគ្រាប់ទៀតបាទមកជួយក្នុងការនេះខ្ញុំបាទក៏សូមអរគុណដល់ម្ចាស់ប្រធានការផ្សាយផងដែរគឺភេសជ្ជៈយូសភេសជ្ជៈយូសឆ្ងាញ់ល្អចំពោះសុខភាពភេសជ្ជៈយូសឆ្ងាញ់ហើយល្អសម្រាប់សុខភាពកូហ្វេនគឺជាផលិតផលឱសថគ្រាប់ទឹករលាយលឿនបំបត្តិការឈឺចាប់លឿនឈឺខ្នងឈឺក្បាលឈឺធ្មេញឈឺសាច់ដុំនិងឈឺពោះពេលមករដូវសូមប្រើឱសថកូហ្វេនបាទម៉ាស៊ីនស៊ីណូតាកំពុងខ្លាំងស៊ីប្រេងតិចស្រួលប្រើមានការធានារយៈពេល10ឆ្នាំប្រើស៊ីណូតាសន្សំថវិកានិងពេលវេលាហ៊ីណូតាសម្រាប់ក្តីប្រាថ្នារបស់លោកអ្នកក្រុមហ៊ុនមេហ្គាគឺជាក្រុមហ៊ុនថ្នាំពេទ្យដែលមានវត្តមាននៅលើទីផ្សារកម្ពុជារយៈពេល25ឆ្នាំមកហើយដែលផ្ដល់ផ្គត់ផ្គង់នូវអាហារបំប៉ននិងថ្នាំពេទ្យ
មានគុណភាពដើម្បីធានានូវសុខុមាលភាពរបស់ប្រជាជនបាទស្រមអនាម័យ number 1កាន់តែរំភើបកាន់តែពេញចិត្តប្រើស្រមអនាម័យជាប់ជានិច្ចរាល់ពេលរួមភេទប្រេងខ្យល់ខ្វាន់លុងត្រូវបានជឿជាក់ដោយម្ដាយជាច្រើនចំនួនថៃក៏បានបន្ធូរអារម្មណ៍ចុករួយគ្រប់ទីកន្លែងគណៈនៃសន្សំផលច្រើនហ៊ីសានៅធនាគារហត្ថានឹងទទួលបានការប្រាក់ខ្ពស់រហូតដល់តែ 5.5% ជាមួយនឹងលេខគណៈនៃ free ដែលមានតម្លៃរហូតដល់ $1,500 សង្កេតសី ISI Farm បច្ចេកវិទ្យា Inox ដំបូងគេនៅកម្ពុជារបស់យើងជាប់ធន់ទ្វេដងនឹងធនា20ឆ្នាំសង្កេតសី ISI Farm គឺជាផលិតផលរបស់ ISII still ឱកាសនៃការសម្រុះរបស់ក្រុមកម្ពុជាបញ្ជូនមកស្ដាំកន្លែងនេះទៅមិនរួចទេបាទមានការបាទ cover បានពីសំណាក់ខ្សែការពាររបស់ក្រុមទីមួទៅពីស្លាប់ខាងឆ្វេងមិនមានអ្នកនៅខាងលើអាចថា counter attack លឿនបានទេសម្រាប់ក្រុមទីមួលេងតាមក្បួនខ្នាតព្រោះថាកម្ពុជាចុះមកបិទខាងក្រោមរឿងច្រើនដែររឿងមួមរឿងរឹងលើកចូលហើយកន្លែងនេះឱកាស red lee ហេងចាប់បានដូច្នេះឱកាសនៃការរកគ្រាប់បានរបស់ទីមួក៏ខកខានត្រឹមប៉ុណ្ណេះលេងពីរំខាងក្រោមសម្រាប់ក្រុមជីវជាតិកម្ពុជាតម្លាក់មកឆ្វេងឲ្យមកផាត់សុខាផាត់សុខាក៏បន្តរុញមកឲ្យនីសុគ្រីអាយយកន្លែងនេះដេញមកទាន់ទេអោកាអូត្រូវទ្រូងទេបាទរ៉េតលីហេងថាត្រូវទ្រូងទេមិនត្រូវដៃយ៉ាងណាអញ្ញាកដាលឲ្យរ៉េតខាតឬក៏យ៉ាងម៉េចបាទនេះតាអញ្ញាញ៉ៃរ៉េតខាតណាមិនកើតទេមានការតវ៉ាដែរបាទអញ្ចឹងណារ៉េតលីហេងក៏ថាត្រូវពោះទេអញ្ញាកដាលគាត់មិនឲ្យកាតទេតែបើសិនជាមានចេតនានឹងអាចកាតណែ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 អូប្រិមត្តទាំងអស់គ្នាហើយបើយ៉ាងណាយើងមិនមានវីដេអូ assistant referee ទេដូច្នេះអញ្ញាកដាលសម្រាប់យ៉ាងណាគឺបែបនោះហើយបាទអញ្ចឹងគឺមិនបានរ៉េតខាតអីទេបាទហើយរ៉េតលីហេងក៏ថាត្រូវពោះគាត់ក៏ប៉ុន្តែរូបភាពមិនដូចជាត្រូវដៃលោកជីវ័នបាទយើងមើលឃើញអញ្ចឹងយើងថាអញ្ចឹងមែនបាទបាទគាត់ថាវាមិនច្បាស់ 100% ពេកណាបាទឥឡូវដូចជាមិនអីទេបាទយ៉ាងណាមានការដោះដូរកីឡាករហើយបាទសម្រាប់ក្រុមជំនឿចិត្តកម្ពុជារបស់យើងលោកជីវ័នបាទកីឡាករលេខ13និងកីឡាករលេខ19បាទបានបដូរចូលបាទ13និង19កីឡាករលេខ13បាទគឺកីឡាករច័ន្ទសារពេជ្របាទបដូរចូលហើយនិង19គឺសរតនាបាទបដូរចូលបាទដកជាសុកមេងចេញបាទដកជាសុកមេងចេញហើយនឹងអ្នកណាម្នាក់ទៀតមិនជាមើលអត់ទាន់បាទដកជាសុកមេងជំនួសដោយនែច័ន្ទសារពេជ្របាទដូរម្ដងពីរនាក់សម្រាប់កម្ពុជារបស់យើងសិនស្វាន់មករាក៏បដូរចេញដែរនៅទេបាទមិនឃើញត្រៀមបដូរចូលពីរនាក់បាទជាមើលមិនទាន់បងប្អូនទាំងអស់គ្នាបាទឥឡូវពេលវេលាគឺ61នាទីហើយលទ្ធផលគឺនៅតែកម្ពុជានាំមុខ2ទល់នឹង0មកទៅលើក្រុមទីមួយកំពុងតែជន់យកហើយព្រោះរឿងកដៅសិលខ្ជិះឲ្យលើកចូលកន្លែងនេះតែតមកក្បាលឃ្លាពីខ្សែការពាររបស់ក្រុមកម្ពុជាមិនទាន់ដណ្ដើមឆ្ងាយនៅតែបន្តគ្រប់គ្រងបាល់មកជើងពីចម្ងាយហើយក៏បន្តយកបាល់បានព្រះមកជន់ស្ដាំជាបន្តទៀតអូយរឿងស្រាលប្លុកជើងខ្សែការពាររបស់ក្រុមកម្ពុជាធ្វើឲ្យរ៉េតលីហេងចាប់យ៉ាងស្រួលបាទអញ្ចឹងឱកាសនៃការក្រាបក្តាប់បីពិន្ទុនៅតែមានដដែលបាទលេខរៀងទី2ក៏នៅកំពុងតែឈរបើដាក់មកគ្រាប់ទៀតអាចលេខរៀងទី1បាទការសុទ្ធមិនមិនគឺតំណងដែរគ្រាន់តែថាបុកជាមួយនឹងជើងបាទនេះការទាញមកជើងមកក៏ដាក់មកអូប្លុកជាមួយនឹងគ្នាឯងបាទសម្រាប់កីឡាករ Zeni Vio បាទនេះចេញខាងក្រៅបានបាល់ចំណេញគប់ទូមកខាងក្រុមទីមួអញ្ញាកដាលផ្លុំកញ្ចែថាមានការដោះដូរកីឡាករលេខ13បដូរចូលដកលេខ2បាទលេខ13នេះគឺច័ន្ទសារពេជ្របាទដកជាសុកមេងចាញ់ហើយបាទដកជាសុកមេងចាញ់ជំនួសដោយច័ន្ទសារពេជ្របាទច័ន្ទសារពេជ្រឥឡូវដកមួយទៀតហើយបងប្អូនបាទគឺដូសិនសវណ្ណមករាចាញ់បាទសិនសវណ្ណមករាក៏បដូរចាញ់ដែរបាទដូរម្ដង2បាទសម្រាប់ក្រុមកម្ពុជាបាទសិនសវណ្ណមករាចេញមកជំនួសបាទដោយកីឡាករសរតនាបាទឥឡូវយុទ្ធសនាការប្រកួតជាបន្តទៀតនៅតែបន្តរាប់រងប៉េស៊ីសិនបលពីសំណាក់ក្រុមភ្ញៀវបាទក្រុមទីមួបញ្ជូនជូនរំបានកណ្ដាលកន្លែងនេះរង្គៀកដែរមានការតាមបិទបែរខ្នងយកបាល់បានវាយកែងមួយបាទអង្អែលអង្អែលអង្អែលនឹងមិនសូវជាបានសុទ្ធអីពេញលេងពេញជើងទេសម្រាប់ក្រុមទីមួយបានដែរតែមិនសូវចំដូចជាមិនចំគោលដៅសុទ្ធ3ដងអត់ចំគោលដៅទាំង3សម្រាប់ក្រុមទីមួយបាទបញ្ជូនមកខាងឆ្វេងជាបន្តទៀតឱកាសបាទកីឡាករកម្ពុជាមានម្នាក់រឿង
นี่ใช่มันสั่งสู้ลเอากักกันแล้วนี่ฉับบอลบ้านดูอัญญากระดาลอัดพินัยเตะจำแนงบรรจุมาโอ้อัญญากระดาลเนื้อแต่มันตอนพินัยไอ้เล่นธรรมดาอย่างไม่มินกีฬาก็มันเนี่ยมันสั่งสู้ลเตะสำหรับกรมการบัญชีมันสั่งสู้ลเตะคือเสียงจันทีมือปีจงไงเมื่อเคยต่อเกี่ยบันเคยมาปรสอาบเสียงจันทีมากีฬาก็ชนะมันระบอกกรมบังเกตองเกิลมาหรือก็บังเกตมาបាទជាការនេះខ្ញុំបាទក៏សូមអរគុណបាទទៅដល់អ្នកឧបត្ថម្ភបាទគឺគីណាល់ប៊ុំជួយសម្រួលដល់ការឈឺចុករួយគ្លិចធ្លោះសាច់ដុំផ្សេងៗពេលលេងកីឡាក្លិនប្រហើរមិនស្អិតមិនប្រឡាក់ដៃគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយទឹកត្រជាកម្មជេរ៉ូយ៉ាល់ជំនួយធម្មពលរាងកាយជំនួយស្បែកជំនួយថ្លើមជំនួយសរសៃឈាមនិងជំនួយបេះដូងទឹកត្រជាកម្មជេរ៉ូយ៉ាល់អាចកំបាំងនៃសុខភាពเทคโนម៉ាកសញ្ញាទូរស័ព្ទដៃឆ្លាតវៃវត្តមានលើ70ប្រទេសក្នុងពិភពលោកនាំមកជូនលោកអ្នកនៅទូរស័ព្ទ Spark Tenzuri បាទបរិយអាមរី7មករាមានវិឡាប្រណិតនិងផ្ទះអាជីវកម្មច្រើនប្រភេទបរិយអាមរីផ្សារភ្ជាប់ប្រណិតភាពជាមួយនឹងធម្មជាតិអបអសាទរភេសជ្ជៈបើកម្លាំងគ្រុឌនិងភេសជ្ជៈបើកម្លាំងគ្រុឌអាយទទួលបានពានរង្វាន់មេដាយមាសពីកម្មវិធី Mongselection Award ឆ្នាំ2023អបអសាទរភេសជ្ជៈ B Active ទាំង3ប្រភេទទទួលបានពានរង្វាន់មេដាយមាសពីកម្មវិធី Mongselection Award ឆ្នាំ2023ធនាគារវឌ្ឍនៈធនាគារផ្ទាល់ខ្លួនរបស់លោកអ្នកអាចីណូម៉ូតូខេមបូឌាជាក្រុមហ៊ុនលំដាប់ថ្នាក់អន្តរជាតិឈានមុខគេតែមួយគត់នៅកម្ពុជាសម្រាប់វិស័យម្ហូបអាហារជាពិសេសផ្ដោតលើគ្រឿងផ្សំរសជាតិរីករាយជាមួយនឹងគម្រោង Smart Law អ៊ីនធឺណិតឥតខ្សែ Smart Home និងសាប់ចម្រៀងហ្វ្រីតាមកម្មវិធីភ្លេងបាទ Smart ជីវិតរស់រវើកប្រសិនបើលោកអ្នកកំពុងស្វែងរកការធ្វើដំណើរប្រកបដោយសុវត្ថិភាពប្រសិទ្ធភាពនិងទំនុកចិត្តតាមរយៈរថយន្តប្រណិតពេលថ្ងៃឬពេលយប់អំបោះគឺជាជម្រើសដ៏ល្អបំផុតសម្រាប់អ្នកឥឡូវយើងក៏លើកមកចាប់អារម្មណ៍ជាមួយនឹងការប្រកួតនៅលើទីលានជាបន្តទៀតបាល់បើកំពុងតែជាប់ជាមួយនឹងជើងរបស់ក្រុមជម្រើសជាតិទីមួយយើងគិតថាសម្រាប់ពេលវេលា20នាទីនៅក្នុងវគ្គទី2នេះទីមួយគឺមានការបាទបើកការសម្រុកខ្លាំងមែនទែនបាទទៅលើក្រុមជម្រើសជាតិកម្ពុជារបស់យើងខណៈដែរកម្ពុជាដូចជាបាទរៀងស្ងាត់បាទជាមួយនឹងការសម្រុកទៅលើក្រុមជម្រើសជាតិយ៉ាងណាទៅហើយប្រិមត្តយើងបាទសៀងចន្ទធាមើលទៅហាក់បីដូចជាមិនអាចបាទបន្តការប្រកួតទៀតទេបាទមើលទៅបាទឃើញថាគាត់ដូចជារៀងមានបញ្ហាសាច់ដុំបាទបាទបុកពីខាងក្រោយពីលឹមពីសតលោកអញ្ញាកដាពីនៃទៅហើយការរំខានពីខាងក្រោយដើម្បីដណ្ដើមយកបាល់ពីពីសតអីមិនអីយ៉ាយ៉ាងម៉េចចេះមានការប៉ះទង្គិចគ្នាបាទរវាងរីណានេះអញ្ញាកដាកំពុងមានការសម្រួលបាទយ៉ាងម៉េចបាទចន្ទធាគាត់សេរេសរងសាច់ដុំរបស់គាត់បាទទៅបានបាល់ហ្វ្រីគីកបាទទៅខាងក្រុមជម្រើសជាតិបាទទីមួយបាទឆ្ងាយមែនតើបាទព្រឹកមិត្តអ្នកទទួលខុសត្រូវបាទគឺក្លាកូលេខ5បាទ Cristavio Muniz Fernandez Muniz Fernandez បាទបោះមិនតមកស្លាប់ខាងស្ដាំ Oliga លើក្រោះចូលក្នុងរបងទូធនៈតែតមកក្បាលមែនមកជើងឃ្លាចេញបន្តែអាណានៅតែបន្តជាប់ជាមួយនឹងជើងរបស់បាទទីមួយដដែលបំផ្លោងចូលស្អាតមែនតើប៉ុន្តែ Bradley Heng ចេញលួតចាប់យកបាល់ហើយក៏អោបដេកផ្ទប់ជាមួយនឹងស្មៅបាទបាល់ឃ្លីឃ្លីពីខាងក្រោមទៅស្លាប់ខាងស្ដាំទាញមួយបាល់ចេញក្រៅគប់ទូសជីបន្តបាទបញ្ជូនស្រូឡាំខាងលើឆក់យកបាល់បានលាក់មកខាងក្រោមបន្តទៀតឲ្យឌីហេងឌីហេងបញ្ជូនដាក់ចូលតំបន់កដាស៊ីនទីមកឲ្យសុខាត្រឡប់ទៅខាងក្រោយវិញសំរីលីហេងមកផ្លោមមកជើងផ្ដាច់ឡើងមកខាងលើល្អមែនទែនលឹមពីសតញាក់ស្ដាំមួយពីសតអោសចូលតំបន់កដាសម្លឹងមើលតំបន់ស្លាប់ស្ដាំបោះឲ្យមុតរួមក្រុមទៅហើយបាទតាន់ទេពីការរត់មកហើយបាទកលាករចំណោថ្មីបាទគឺសរតនាអធិស្ស្រ័យបាទគឺបាទច័ន្ទសារ៉ាពេជ្រទៅអត់តាន់ទេបាទមានការផ្លាស់ប្ដូរកលាករពីររូបទៀតប្រិមត្តទូតសិកជនច័ន្ទធាបន្ទាប់ពីបង្ហាញជាមួយនឹងបញ្ហាសាច់ដុំឥឡូវនេះគឺថាត្រូវបានបដូរចាញ់ហើយបាទដាក់ចូលចំនួនដល់កីឡាករលេខ20បាទកីឡាករលេខ20បាទគឺកីឡាករកាត់ពេជ្របាទប្រិមត្តទូតសិកជនបាទលេខ18អធិស្ស្រ័យបាទកាត់ពេជ្រដូរចូលចំនួនផាត់សុខាហើយចំណាយឲ្យស៊ីងចន្ទធាដូរចូលចំនួនដល់លេងណូរ៉ាបាទយើងដូរអត់4នាក់ណាលោករវត្តបាទចំណែកឯខាងបាទក្រុមជម្រើសជាតិទី1គឺទើបតែប្រដៅបានមួយរូបប៉ុណ្ណោះបាទចន្ទធា
ពេញទូនាទីបាន68នាទីដែរបាទសម្រាប់ការប្រកួតសប្តាហ៍ទីប្រកួតទី1នេះតាគ្រងបាល់របស់ក្រុមជម្រើសជាតិទីមួយទីស្ដាំមួយបាទកាពីតែនក្រុមបាទឈុនហ្វ្រីតតម្លាក់មកខាងក្រោយបាទជីនីវីអូបាទគ្រីស្តាវីអូបោះមកស្លាប់ខាងស្ដាំទុកបាល់មួយបានល្អមែនទែនបាទម៉ាលីកបាទយ៉ាវីអើបាទឆ្លើយបាល់បានញាក់ឆ្វេងស្ដាំបោកមកខាងក្រោយបាទចោលបូស្កូហាលីហើយខ្លីស្ដាំបាទទៅមុខជាបន្តវាង1 2ស្អាតណាស់បាទកឹបបោកមកខាងក្រោយបាទស្រួលជួបក្នុងបាល់គ្រោះថ្នាក់1 2ត្រង់ចំណុចនេះអូយស្ដាយមែនទែនបាទឱកាសរបស់ក្រុមជម្រើសជាតិទី1បាទជាអូវបូស្កូហាលេបាទគឺថាបានបាទរបូតចេញពីដៃទៀតហើយបាទសម្រាប់ឱកាសរបស់ពួកគេយើងមើលទស្សនារូបភាពបាទការលេង1 2ត្រង់ចំណុចនេះល្អមែនទែនបាទក្រង់ចំណុចនេះបើសិនជាគាត់អាចគ្រប់គ្រងបាល់ឲ្យគៀកនឹងជើងណាគឺមានឱកាសទាត់បូរយក៏អាចនឹងមានភាគរយច្រើននៅក្នុងការអាចមានគ្រាប់បាល់កើតឡើងដែរបំផ្លោមកជើងឡើងមកខាងលើតែតមួយក្បាលកន្លែងនេះអីយ៉ាប៊ីទៅនឹងបានឱកាសហើយមិនដាច់គួរឲ្យសោកស្ដាយទីមួយខ្សែការពារអុយយបញ្ជូនកន្លែងនេះឱកាសរបស់កម្ពុជាទៀតហើយទាញឆ្វេងមួយមួយជើងរបស់លេងណូរ៉ាអូយគួរឲ្យសោកស្ដាយមែនទែនមកប្រិមត្តទូទស្សនិកជនការទាត់ដំបងរបស់លេងណូរ៉ាគឺត្រូវបានសង្គ្រោះស្លាយផ្ដាច់មកជើងឡើងមកខាងលើអានេះធ្លាក់មកដល់ជើងខ្សែការពារបាទបញ្ជូនចូលតំបន់កណ្ដាលបាទ John Fried មកឡើងមកខាងលើទម្លាក់បានល្អមែនទែនបាទពី Sinivio តែតមួយក្បាលលើយកន្លែងនេះចេញក្រៅឬក៏យ៉ាងណាបាទមិនឲ្យចេញទេបាទយកចំណេញតែម្ដង Sinivio ខាន់ខៃហូម៉ូតាបាទបញ្ឆោតមួយឆ្កឹះចេញឱកាសត្រង់ជាមួយនេះញាក់នៅក្នុងតំបន់គ្រោះថ្នាក់លុញចុះលុញឡើងនេះឯងបាទពៀងកាពីតែនក្រុមទៅឲ្យកាត់ចូលប្លុកបានយ៉ាងល្អបាទបាទសូមជម្រាបផងដែរថាមានអ្នកគ្រប់គ្រងនៅសៀមរាបយើងដាក់ស្លាយធំណាស់គឺទស្សនាទៅតកោរបស់យើងបាទនៅសៀមរាបគឺអស់ទាស់ហើយបាទពេញទីក្រុងគឺទតកោនៅនឹងអរគុណច្រើនប្រិមិត្តដែលនៅសៀមរាបសូមហៅទាំងអស់គ្នាមួយមកអ្នកនៅសៀមរាបបាទបាទអ្នកមកខាងក្រោមសិននៅកពតក៏ហូរម្នាក់មួយដែរមកទស្សនាច្រើនណាស់យើងមាន2ក្របហើយនៅខេត្តកពតមានទៀតបាទយើងមកទស្សនានេះរូបភាពសារជាថ្មីម្ដងទៀតបញ្ជាក់អំពីឱកាសព្រឹត្តិការណ៍ធ្វើប្រហែសរបស់ជំនឿជាតិទី1មិនមែនបាទណូរ៉ាមកជើងឆ្វេងរបស់គាត់បាទគឺត្រូវបានបាទអ្នកចាំទីយ៉ូគីណូបាទមែនដងការបាទដាស៊ីលវ៉ាសង្គ្រោះបានបាទកម្ពុជាចាប់ដើមមានឲ្យហេតុបន្តិចទៀតហើយណាលោករវុធអញ្ចឹងបងប្អូនយើងដែលកំពុងតែតាមដានទស្សនាតាមរយៈការ live ផ្សាយផ្ទាល់នៅលើ Facebook Page បាទក៏ដូចជាតង្គុយទស្សនានៅតាម slide នីមួយៗរងចាំហូរហើយទៅបាទឥឡូវយើងទស្សនាឱកាសកន្លែងនេះអូបាទចេញក្រៅឬក៏យ៉ាងណាមិនឲ្យចេញចេញហើយលេងណូរ៉ាបាទអញ្ចឹងប្រិមិត្តទាំងអស់គ្នាដែលទស្សនាទ្រុទុជាតិកម្ពុជារបស់យើងនៅតាមបណ្ដាខេត្តផ្សេងផ្សេងកំភ្លេចថតរូបនៅទីតាំងនោះផ្ញើមកខ្ញុំផងចង់ដឹងថាមានចំនួនច្រើនដល់ប៉ុណ្ណានៅខាងណាខាងណីបាទអរគុណបងប្អូនដែលមកទស្សនាការប្រកួតជាបន្តទៀតបាទមួយមួយកម្ពុជាតង់ទី2នេះវគ្គទី2នេះហាក់បីដូចជាកាត់បន្ថយជាមួយនឹងការសម្រុកបាទផ្ដោតសំខាន់ទៅលើការការពារនឹងក៏ដូចជាឆក់យកឱកាសបាល់ដាច់មាត់ទៅវិញបាទប្រិមិត្តយើងមកខណៈដែរបាទទីមួយហ្នឹងគឺដាក់សម្ពាធខ្លាំងអន្តរសនាមួយមួយប្រិមិត្តយើងបំផ្លោងតែតមកក្បាលគ្នាចេញមិនតន់តាឆ្ងាយទេ1 2ទាញយកឡង់ស្ដាំឆ្វេងស្ដាំល្អមែនតើបោះមកឲ្យមិត្តរួមក្រុមតម្លាក់ត្រឡប់ទៅវិញតាមដំបូលទូកបាទអេឡង់មកជើងស្ដាំត្រង់នេះត្រូវបានប្លុកទប់បាល់មួយបាទកឹបមួយសិនបាទពីបាទសំណាក់ក្លាប់កាពីតែនក្រុមបញ្ជូនបាទលុញចុះលុញឡើងញាក់ចុះញាក់ឡើងនឹងល្អមែនតើបាទពីម៉ារីអូបាទដាណូស៊ីអូត្រឡប់ដល់ជើងរបស់កីឡាករលេខ10បាទមូស៊ីញ៉ូមែនរ៉ូណាល់ដីញ៉ូណាគឺមូស៊ីញ៉ូបាទបញ្ជូនប៉ែនត្រឡប់ទៅវិញ
ឱកាសរបស់កាពីទែនក្រុមបងបន្តមកស្លាប់ស្ដាំញាក់ចុះញាក់ឡើងស្រູ້ចូលក្លាយនេះមកជាងស្ដាំប្លុកបាល់ឡមែនទែនបោះជីបន្តទៅស្លាប់ខាងស្ដាំឱកាសរបស់លេងណូរ៉ា1 2ឡមែនទែនណូរ៉ាហត់បាល់ឡមកខាងលើណូរ៉ាណូរ៉ាបញ្ញាក់មួយណូរ៉ាឈឺត្រង់ចំណុចនេះឡមែនទែនឱកាសទៅឲ្យដាច់មួយទៀតហើយឱកាសឱកាសចូលបីតនឹងសើមគ្រាប់បាល់ទី3រកបានដោយកីឡាករសរតនាលេខ19ដែលទើបនឹងបដូរចូលមុននេះបន្តិចអមាញ់មិញទេអស់ចាមែនតែន3ទល់នឹង0ហើយអូយបាទសរតនាដូរចូលមកនេះគឺដូរដើម្បីរកគ្រាប់បាល់នេះឯងយើងមកទស្សនារូបភាពអ្នកដែលបង្កើតឱកាសដ៏ល្អគឺលេងណូរ៉ាលេងណូរ៉ាឲ្យសរតនាសរតនាហាក់បីដូចជាមានភាពជឿជាក់មែនទែនជាមួយនឹងការសុទ្ធបំផោសំណាញ់ទីគាត់មិនជ្រើសរើសជាមួយនឹងការបញ្ជូនមកមិត្តរួមក្រុមទេគឺគាត់ញាក់បន្តិចហើយក៏ពេនជើងស្ដាំយកមុំតូចតែម្ដងមកលោករ៉ាវុធអូចាណាប្រិមត្តទូតទស្សនិកជនមកគ្រាប់មកគ្រាប់របស់ក្រុមជម្រើសជាតិកម្ពុជារបស់យើងគឺសុទ្ធសងតែកើតចេញពីបច្ចេកទេសតែម្ដងបាទសុទ្ធសាតតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងឃើញថាគ្រាប់ទី3នេះឆ្ងាញ់ផ្នែកទៀតហើយប្រិមត្តទាំងអស់គ្នាដែលទស្សនានៅតាមបណ្ដាខេត្តក៏ដូចជាទីក្រុងភ្នំពេញអូកញ្ជើទាំងអស់គ្នាមួយមកបាទលោករ៉ាវុធអត់មានចាំអំបញ្មិញខ្ញុំបានប្រាប់ឲ្យប្រិមត្តទាំងអស់គ្នាត្រៀមហូរទេបាទអេឥឡូវគឺដូចចិត្តអញ្ចឹងបាទសរតនាដាក់បានមួយគ្រាប់ទៀតហើយ3គ្រាប់កម្ពុជារបស់យើងនាំមុខទៅលើក្រុមទី1ពេលនេះយើងមាន3គ្រាប់ស្មើគ្នាជាមួយនឹងឥណ្ឌូនេស៊ីហើយបាទគឺអស់ទោះបាទសរតនាមកពីវិសាខាបាទបាទបាទអញ្ចឹងណែរូបភាពសារល្មិញគ្រប់ឃើញការយកបាល់មកឲ្យស្ទាត់មកបន្តិចទេចូលទីតែហ្មងសិតយើងអាលិចសាន់ដឺអ៊ីសាក់របស់ញូកាសលអូយបាទអ្នកយុទ្ធសាស្ត្រអាទីបន្តិចហើយក៏មកជើងស្ដាំអូខ្ញុំមែនលោករបស់គាត់ខ្ញុំឃើញរូបភាពមុនតូចបាទគាត់ច្បាស់មែនតើជាមួយនឹងការសម្រេចទីគាត់ដឹងថាតែនឹងដាក់ទៅនឹងទៅចូលហើយប៉ែនមកល្មមមកស្រាលបាទនេះគឺជារឿងបច្ចេកទេសសុទ្ធសាតអត់មានមែនបាល់សំណាងទេបាទបាទគឺបច្ចេកទេស100% តែហ្មងអញ្ចឹង3គ្រាប់ទល់នឹង0ទី10កម្ពុជា3 3គ្រាប់របស់កម្ពុជាគឺរកបានដោយជូសន្តិ2គ្រាប់ម្នាក់ឯងផាតសុខាសរតនាគ្រាប់ទី3មិញមិញហ្នឹងបាទអញ្ចឹង3គ្រាប់ហើយជូសន្តិបាន2គ្រាប់សរតនាបាន1គ្រាប់នៅនាទីទី73នៅសល់ពេលវេលា17 16នាទីទៀតគឺចប់ការប្រកួតហើយអញ្ចឹងឱកាស3ពិន្ទុកំពុងតែស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម22ឆ្នាំហើយបាទក្រុមទីមួយហបរិជាដូចចង់អស់ជាតិហើយដូចអស់អាលីងទៅហើយកម្ពុជារបស់យើងឲ្យទៅវាយបកមានឱកាសសុទ្ធបាទឥឡូវចាប់ផ្ដើមកែបាល់ចេញពីជើងរបស់ក្រុមជម្រើសជាតិទីមួយទៀតហើយលេងពីតំបន់ស្លាប់ខាងឆ្វេងទីមួយគឺមានឯកសន្តានអាវសខោខ្មៅស្រោមជើងសណាបងប្អូនកម្ពុជារបស់យើងគឺអាវឃ្យូបាទខោសចាប់ការគួរឲ្យលោករាវុធទៅខ្លាចបងប្អូនរបស់យើងថាទស្សនាឡើងមួយថ្ងៃថាហេចុះអាវពណ៌សហ្នឹងក្រុមអីអីអាវពណ៌ឃ្យូហ្នឹងក្រុមអីក្រុមកម្ពុជារបស់យើងអាវអីអញ្ចឹងប្រាប់ម្ដងទៀតបាទកន្លែងនេះស្លាយយកបាល់មិនតតាឆ្ងាយឆក់បានទៅហើយពីសម្រាប់ក្រុមជម្រើសជាតិកម្ពុជារបស់យើងទៅពីតំបន់ស្លាប់ឆ្វេងទាញពីលឹមពិសិដ្ឋលឹមពិសិដ្ឋបញ្ជូនមកខាងក្រោយចុចមកជើងមកខាងលើល្អមែនទែនបាទពីកែពេជ្រមិញមិញទាញកន្លែងនេះដួលបាត់ហើយអញ្ញាកដាលឲ្យ free kick មកកម្ពុជារបស់យើងបាទមានការរំខានពីសំណាក់ខ្សែការពារ Cristi Wau Moniz បាទ Moniz Fernandez យេមាន Fernandez កន្ទុយមួយទៀតបាទវាញ៉ាបាទឈ្មោះកីឡាកររបស់ក្រុមទីមួយអស់ទាស់ប៉ុន្តែព្រោះបាទប៉ុន្តែព្រោះយើងអាចឲ្យពេញសូលសៀងផងគេណាបាទព្រោះមែនតើព្រោះបាទក៏ប៉ុន្តែយើងក៏លេខមកផ្លែតបើយើងអាចបានមើលពីមុនមកអានងាយចេញទេបាទយុទ្ធសាស្ត្រការប្រកួតជាបន្តទីតាំងប៊ុនឆៃបញ្ជូនមកខាងលើទាញយកបែកន្លែងនេះទាត់មកជើងមកខាងលើឱកាសទៅហើយឱកាសអូមកជើងស្ដាំកាច់ឆ្វេងពេកមិនតែនឹងមានគ្រាប់បាល់ទី4ដែរម្ចាស់គ្រាប់បាល់ទី3មិញមិញគឺសរតនារបស់វិសាខារូបភាពនៃការលើកបាល់មកកន្លែងនេះលោឲ្យតែមកជើងស្ដាំនេះកាច់ឆ្វេងពេកណាគាត់ចង់ស៊ី over ផុតដៃអ្នកចាំទីត្មងក៏ប៉ុន្តែផុតក៏ពិតមែនមិនចូលបាទផុតអត់ចូលស្ដាយឱកាសមួយនេះគឺខកខានបិះតែនឹងឡៅទៅលេខ1គឺពេញលេងណាបើយើងបានមកគ្រាប់ទៀតលេខ1ពេញលេងហ្មងសុំសរសើរលេងរ៉ាគាត់បកកែបកកឱកាសតែលោករាវុធបាទព្រោះអំបាញ់គ្រាប់បាល់តែសរតនាគាត់មានណាគឺចេញពីជើងរបស់លេងរ៉ាបាទអំបាញ់មិញហ្នឹងបិះតែនឹងគ្រាប់ទៀតទៅហើយបាទគ្រូបង្វឹករបស់ក្រុមជម្រើសជាតិទីមួយមុខជូបាទមិនអោយជូអ្មិចមើលរបូត3គ្រាប់ហើយបាទមិនអោយជូអ្មិច
ព្រោះថានៅទឹកដីកម្ពុជាយើងថ្ងៃនេះគឺជាប្រវត្តិសាស្ត្រហើយដែលសុទ្ធ3គ្រាប់ទៅលើក្រុមភ្ញៀវនៅក្នុងព្រឹត្តិការណ៍កីឡា SEA Games ហើយយើងធ្វើជាម្ចាស់ផ្ទះ64ឆ្នាំហើយណាបងប្អូនណាឥឡូវយើងទស្សនាការប្រកួតជាបន្តទៀតក្រុមទី1កំពុងតែដាក់គំនាបខ្លាំងទៅលើក្រុមកម្ពុជារបស់យើងក៏ប៉ុន្តែត្រូវចាំថាតើដាក់គំនាបខ្លាំងជន់យកខ្លាំងក៏ទៅលើជើងក្រោមដែរតើទៅលើជើងក្រោមយើងមកហាក់ដូចជារៀងស្រួលបន្តិចបាទឥឡូវទៅទៀតហើយបញ្ជូនចូលកន្លែងនេះគឺមិនបានល្អទេឆក់មិនបានគាត់នៅតែបន្តគ្រប់គ្រងបាល់ដល់ដែរពីសំណាក់ក្រុមទី1កន្លែងនេះមកជើងពីចម្ងាយមិនចំគោលដៅទេការសុបមកជើងពីចម្ងាយបាទពីសំណាក់កីឡាករបាទមូស៊ីញ៉ូតែមិនចំគោលដៅខុសមកបន្តិចទេមូស៊ីញ៉ូបាទពេលវេលាសល់11នាទីទីទេមូស៊ីញ៉ូលាក់មកជើងពីចម្ងាយមកអូបាទខុសប្រហែលជាម៉ែត្រអីជាងនោះបាទរៀងឆ្ងាយដែរអញ្ចឹងបានបាល់គល់គិកមកខាងក្រុមកម្មជិះរបស់យើងពីសំណាក់អ្នកចាំទីបាទរិទ្ធលីហេងបាទយ៉ាងណាយ៉ាងណីគឺមានការដួលទៀតហើយបាទកីឡាកររបស់ក្រុមទី1ព្រោះមានបញ្ហាអាចលេងកើតទៀតឬក៏យ៉ាងណាក្រុមទី1បាទតាមដឹងគឺក៏គ្មានកីឡាករដែលលើសអាយុដែរលោកជីវ័នបាទសិតតែអើវ័យអុយ22ទាំងអស់បាទនិយាយរួមលោករបុតក្នុងព្រឹត្តិការណ៍ស៊ីហ្គេមនេះគឺមរណីលែងឲ្យហើយលែងឲ្យអ្នកលើសអាយុហើយនេះទៅគឺ22ឆ្នាំចុះក្រោមទាំងអស់តែបាទគ្រប់ប្រទេសបាទបាទបាទអញ្ចឹងខ្សែការពារបាទគ្រីស្តេវ៉ាវបាទម៉ូនីសហ្វេណាន់ដេសបាទគាត់កំពុងមានបញ្ហាខ្ញុំអានឈ្មោះគាត់ម្ដងចង់សើចខ្លួនឯងតើបាទលោកជីវ័នបាទបាទចង់សើចខ្លួនឯងបាទគ្រូបង្វឹករបស់ក្រុមបាទទីមួយកំពុងតែរកវិធីសាស្ត្រនៅក្នុងការរៀបចំដាក់កីឡាករផ្សេងឲ្យចូលទៅគឺមានគ្រាប់បាល់តែម្ដងគណៈដែលកេសកេហុងដាកំពុងតែស្នាមញញឹមនៅលើផ្ទៃមុខរបស់គាត់គឺគាត់រីករាយណាស់ពេលដែលកម្ពុជាសុទ្ធទៅលើគេគាត់សប្បាយចិត្តណាស់គាត់ចង់ចាក់ចេញទៅនឹងបន្សល់ស្នាដៃឲ្យក្រុមជីវជាតិកម្ពុជារបស់យើងហើយបន្សល់នៃក្តីស្រឡាញ់សម្រាប់អ្នកគាំទ្របាល់ទាត់នៅកម្ពុជារបស់យើងសម្រាប់លោកកេសកេហុងដាខ្ញុំពិតជារីករាយសប្បាយចិត្តពេលដែលគាត់ចំណាយពេលវេលារបស់គាត់មកដឹកនាំក្រុមជីវជាតិកម្ពុជារបស់យើងហើយគាត់បៀលឲ្យយើងឡើងខ្លាំងណាស់បាទយុទ្ធសាស្ត្រការប្រកួតជាបន្តទៀតបាទនៅតែបន្តពាក់យកបាល់បានល្អមែនទែនបាទពីសំណាក់ខ្សែវិយុទ្ធបាទទំទៅប្រូចូលមិញបាទកើតពេជ្របាទបាល់នេះក៏ធ្លាក់មកខាងក្រុមទី1វិញហើយលឿនមែនទែនពីត្បិនស្លាប់ខាងឆ្វេងស្រູ້មកខាងលើឱកាសរបស់ក្រុមទី1ទៅរួចឬក៏យ៉ាងណាមានការស្លាយចេញទៅខាងក្រៅបាទពីកេងឡាក៏ណានីសូគ្រីនីសូគ្រីបាទអូនីសូគ្រីដូរចេញហើយបងប្អូនបាទបាទឥឡូវនេះអេនៅតានៅលេងបាទនេះសុករីបាទនៅនឹងតាបាទសុករីឬក៏សុករីអានជាប់គ្នាបាទឈ្មោះគាត់ដាក់មកអង់គ្លេសមកខ្ញុំនោះបាទអញ្ចឹងទៅប្រកបពាក្យទៅគឺសុករីបណ្ដោយតោះយើងទស្សនាការប្រកួតជាបន្តទៀតបងប្អូនទាំងអស់គ្នាពេលវេលាគឺ81នាទីហើយលទ្ធផលបណ្ដោះអាសន្នគឺនៅតែកម្ពុជា3ទីមួ0ដដែលបាទបន្តិចទៀតអាចថានឹងមានក្របបាល់ទៀតក៏ថាបានក៏ព្រោះតែទីមកកំពុងតែជន់យកទៅលើក្រុមកម្ពុជារបស់យើងអាចថាតែលីជើងក្រោមច្រើនដែរជន់ហ្នឹងមិនហ៊ានឡើងទៅទាំងអស់ទេຕົកនៅក្រោមដល់ទៅ3នាក់ឯនោះរឿងភ័យដែរទីមកបាទឥឡូវយើងទស្សនាការប្រកួតជាបន្តទៀតវាយកែងមកខាងក្រោយនៅតែបន្តរាប់រងប៉ូស៊ីសិនបាល់ពីសំណាក់ក្រុមទីមកពីកីឡាករបាទ Fernandez ទម្លាក់មកខាងក្រោមរុញមកស្ដាំដៃរបស់ខ្លួនទៅសឹមសឹមលើកចូលតែប្លុកមិនទាន់ទៅណាឆ្ងាយអាយ៉ាយ៉ាយ៉ាតែតអត់កើតទេបើតែតអាស៊ីសបានគឺអែមតែហ្មងតែតែតអត់កើតបាទយើងកំពុងតែទទួលបាន3ពិន្ទុអញ្ញាកណ្ដាលអត់ពីនៃទេឲ្យលេងធម្មតាទៅជាបន្តទៀតបញ្ជូនចូលមកដល់មកកណ្ដាលក៏ឆក់បាល់បានមកវិញហើយអើយផុតទៀតហើយឱកាសទៅលឿនណាសរតនារតនារតនាឲ្យមកជាបន្តជាមួយលឹមវិសោកោកម្ពុជា4គ្រាប់ទីមួយ0ដោយលឹមពិសិដ្ឋគ្រាប់ទី4រកបានកម្ពុជា celebration of osato នៅឯ Olympic នៅឯខេត្តផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជារបស់យើងរីករាយមិនស្ទើរទេបាទរូបភាពឆក់យកបាល់មកយ៉ាងល្អអស្ចារ្យពីសំណាក់សរតនារតនាអស់បាល់មកក៏មិនលប់សុទ្ធដែរបញ្ជូនដល់ចិត្តបេះដូងល្អឲ្យមកលឹមពិសិដ្ឋដាក់បញ្ចប់ទីបានយ៉ាងស្អាតទៅលើក្រុមទី1
4គ្រាប់ហើយទៅលើក្រុមទី1ណែសរតនាប្រើ speed សរណៈសរតនាបញ្ជូនមកយ៉ាងល្អតះមកជុលស្ដាំគ្មានទុកឲ្យទេគ្រាប់ទី4បាទឆ្ងាញ់ណាស់លោកជីវ័នហើយអារម្មណ៍យ៉ាងណានេះបានថាកីឡាករល្អណាស់លោកអរបាទអត់មិនសម្រាប់ចិត្តសុខខ្លួនឯងព្រោះអាចយើងទៅពេលពេលខ្លះណាដល់ឃើញចំហររបស់ពីសតជំហរស្អាតពេកបើមិនបោះគឺមិនកើតត្រូវតែបោះបាទអូយរំភើបចិត្តបងប្អូនកម្ពុជាឡើងចូលលេខរៀងទី1បណ្ដោះអាសន្ននៅ Pool A បាទនៅពីលើក្រុមឥណ្ឌូនេស៊ីជាផ្លូវការហ៎មិនតាន់ផ្លូវការទេព្រោះតែនៅសល់ពេលវេលាណែ6 7នាទីទៀតអាចឡើងផុតពីលេខ1លោករបស់បើថែមកគ្រាប់ទៀតថែមកគ្រាប់ទៀតមកផុតពីលេខ1ទៅហ្មងបើកុំឲ្យពិបាកឥឡូវនេះ4គ្រាប់ហើយឥណ្ឌូនេស៊ីគេមានតែ3ទេគេឈ្នះទៅលើហ្វីលីពីនអញ្ចឹងនៅសល់3ថ្ងៃទៀតយើងជួបហ្វីលីពីនយើងត្រូវបញ្ជាក់ជម្រាបបញ្ជីគ្នាជាមួយនឹងហ្វីលីពីនបាទបាទឥឡូវយើងបន្តមកទស្សនាការគ្រប់គ្រងបាល់របស់ទីម័រដោយលោករ៉ាបុតបានបញ្ជាក់យើងថាតែបុកខ្លាំងនឹងតែប្រហោងក្នុងហើយបាទបាទជាក់ស្ដែងគឺកើតឡើងបែបនេះមែនសម្រាប់ពីរគ្រាប់ដែលកម្ពុជារកបាននៅក្នុងវគ្គទី2នេះគឺការចេញពីការដាច់មាត់បាទរបស់ក្រុមទីម័រនឹងតែម្ដងហើយយ៉ាងណាក៏សរសើរជាមួយនឹងការសហការគ្នាលេងយ៉ាងល្អបាទរវាងកីឡាករដែលទើបនឹងបដូរចូលបាទជាពិសេសគឺបាទសរតនានេះផ្ទាល់តែម្ដងដោចូលមកព្រាមរកបានមកគ្រប់អាស៊ីមួយលើកបាទឲ្យលីមពីសតបាទមានការផ្លាស់ប្ដូរកីឡាករបាទលេខ20បាទរបស់ក្រុមជម្រើសជាតិទី1បាទគឺរីកាដូរ៉ូរីញ៉ូដូសាន់តូសបេនកូបាទប្រៀបបាត់យើងបាទឯដាក់ចូលជំនួសដល់កីឡាករបាទបាទលីមពីសតបានមកគ្រប់បាទក៏មិននេះដែរប្រៀបបាត់យើងបាទធម្មតាទេបាទបាទបាទជាចង់បានថែមទៀតមើលទៅបាទមានការផ្លាស់ប្ដូរកីឡាករមួយរូបទៀតហើយបាទគឺលេខ17បាទសឺផលឌីម៉ង់ដូចចេញដាក់ចូលជំនួសដោយកីឡាករលេខ10បាទគឺញៀនសុកស៊ីដានបាទស៊ីដាននឹងក៏ជាកីឡាករល្អដែរប្រៀបបាត់យើងបាទគ្រោះថ្នាក់ណាបាទដូននឹងចង់បានគ្រាប់បាល់ដែរហើយមើលទៅបាទស៊ីដានបាទក៏សូមផ្ញើភាពសប្បាយរីករាយក៏ដូចជាផ្ទាំងទស្សនីយភាពជាប្រវត្តិសាស្ត្រទៅដល់បងប្អូនយើងដែលកំពុងអង្គុយទស្សនាក៏ដូចជាកំពុងតែហូកញ្ជ្រៀវរីករាយជាមួយនឹងលទ្ធផលដ៏ល្អប្រសើររបស់យើងថ្ងៃនេះលោករាវុធឲ្យខ្ញុំបាទគឺថាហូបាន2គ្រាប់ម្នាក់បាទចៃគ្នាបានល្អមែនទែនបាទបើទោះជារបូតក៏ឡើតក៏តាមតាណាទៅថារំភើបពេកបាទភ្លេចខ្លួនបងប្អូនណាអធិស្ស្រ័យផងប្រិមិត្តទាំងអស់គ្នាអធិស្ស្រ័យពេលខ្លះទៅភ្លេចខ្លួនទៅមកកម្លាំងទៅអស់លីងផ្្លាត់សលេងអីចឹងទៅបាទឥឡូវនេះបាទកំពុងតែជាប់ជាមួយនឹងជើងអាយ៉ាទៅទៀតហើយពីសុខាបាទត្រូវបានរំខានទីបងមកខាងក្រោយវិញអញ្ញាកដាពីនៃទៅហើយបាទស៊ីដានសង្ស័យតែ5-0ទៀតអាខាងកាលពីប៉ះគ្នាលើកចុងក្រោយនៅឯហ្វីលីពីននឹងឈ្នះ5-0បាទឥឡូវសង្ស័យទៀតប៉ុន្តែសារតាំងវគ្គទី2នេះហ្វីលីទីមកគឺធ្វើបានល្អខ្លាំងណាលោករបុតបាទសម្រុកខ្លាំងប៉ុន្តែយ៉ាងណាខ្សែការពារយើងរឿងដែរបាទរឿងមែនទេមិនឲ្យមានគ្រាប់បាល់កើតឡើងទេហើយបើនិយាយពីឱកាសទាត់ក៏មិនមានទៀតបាទគឺតែគ្មានទេបាទហើយបំផ្លងឡើងមកខាងលើអាយ៉ាអូលីហេងលីហេងឡើងសាហាវមែនតើលីហេងបាទគាត់ច្បាបាទអាយ៉ាមកគ្រាប់ទៀតហើយណាលឹមពិសិដ្ឋពិសិដ្ឋគ្រាប់ទី5 3ទល់នឹង3លឹមពិសិដ្ឋកោចូលស្អាតមែនតើអូយស្ទាយរបស់លូកាសម៉ូឌ្រីកបោះបាល់មិនមែនពីពិសិដ្ឋមិនដែលត្រូវបានបដិសេធនឹងរៀបរៀងនៅខ្សែការពារឥឡូវមិនទាន់អស់ចំហាយទេទៅមុខជាបន្តបញ្ជូនត្រង់ចំណុចនេះអត់ផុតពីខ្សែការពារនោះទេបាទវាបោះឡប់ទៅវិញបាទបាល់ជាប់ជាមួយនឹងជើងកីឡាករលេខ11បាទមកហើយបាទគឺស៊ីណូវូយីណូវូនេះគឺជាកីឡាករគ្រូថ្នាក់ជាងគេហើយសម្រាប់កីឡាករបាទទីមួយនោះលោកអញ្ញាកដាឃើញបាល់ចំណេញគឺអនុញ្ញាតឲ្យលេងបន្តបន្ទាប់បីជាកីឡាកររបស់ទីមួយមានបញ្ហារបួសក៏ដោយបាទមួយមួយជាមួយនឹងកាប៊ីតែនក្រុមបាទបាទ John Reed ឱកាសចូលដល់ដៃអ្នកចាំទីលីហេងទៅហើយអោបបាល់មួយផ្ទុបជាមួយនឹងស្មៅបាទគឺជាស្ទាយរបស់អ្នកចាំទីទូទៅទៅហើយជាមួយនឹងការអស់បន្លាយពេលវេលាខ្លះខ្លះណាបាទហើយបំផ្លောင်းតែមកក្បាលឃ្លៀចេញទៅខាងក្រៅបាទដល់មកអង្កត់បិទទៀតហើយបាទសម្រាប់លោកគ្រូអង្វឹកកាត់កាត់មេរៀនទុកយើងទៅរៀនទៅផ្ទះវិញហើយវិញណែហុងដាមុខនៅតែមិនជាធម្មតាបាទធម្មតាលីហេងលីហេង2ដងមកផ្លែតប្រយ័ត្នប្រយែងណាស់លីហេងប្រុសស្អាតបូនធေါ်ខ្ញុំបកកើតបាទតែយុទ្ធសាស្ត្រការប្រកួតជាបន្តទៀតពេលវេលាសល់ប្រហែលនាទីទី2នាទីជាងតិចទៀតទេបាទអាចនឹងថែមម៉ោង3 4នាទីទៀតទៅសល់5 6នាទីទៀតឥឡូវឱកាសនៃការសម្រុករបស់ក្រុមទីមួយកំពុងតែព្យាយាមដែរមិនទាន់មានឱកាសឥឡូវយ៉ាងណានៅតែបន្តគ្រប់គ្រងបាល់ពីសំណាក់ក្រុមទីមួយទៅដែរ
តែសំដុកខ្លាំងពេកនឹងរបូតមកគ្រាប់ទៀតឡើយលើកមកជួមកស្លាប់ខាងឆ្វេងល្អដែរតែតមកខាងក្រោយទប់បានមួយទេអញ្ញាក៏ដាល់ថាអោបសាយបាទមិនអាចលេងតទៀតបានទេ88នាទីទៅហើយ82ដើមបាទអញ្ចឹងមានន័យថាពេលនេះកម្ពុជារបស់យើងកំពុងតែមានភាពរយខ្ពស់ខ្លាំងណាស់ឈរលេងទី1តែបើថាភាពរយទៅឈរលេងទី1យើងថាខ្ពស់ហើយតែបើនិយាយពីរឿង3បន្ទុកភាគរយ3បន្ទុកនឹងខ្ញុំថា 99.9 ហើយវាមិនដែល2នាទីដាក់5គ្រាប់មកវិញឲ្យយើងចាញ់ទេ5ទល់នឹង4មិនជឿខ្ញុំជឿខ្ញុំសុំថែមឲ្យគ្រប់100បានហើយលោករាវុធបាទឥឡូវ100បដ ாய் ទៅបាទ100ភាគរយទៅមកទៅបាទ3បន្ទុកនឹងបាទឥឡូវយុទ្ធសាស្ត្រនៅទៅបន្តទម្លាក់មកខាងក្រោមគ្រប់គ្រងបាល់ពីសំណាក់ក្រុមទីមួយបាល់ខ្នងកម្ពុជារបស់យើងលេងល្មមល្មមធម្មតាធម្មតាឲ្យតែបានបាល់មកគឺភាគរយបានសុទ្ធតែហ្មងបាទហើយសុទ្ធគឺច្បាស់បាទការបញ្ចប់ទីច្បាស់ហើយខាងទីមួយប្រព័ន្ធនៃការបំរើបើប្រព័ន្ធនៃការប្រយុទ្ធនឹងហាក់បីដូចជាមិនស្រួលទេមិនស្រួលទេចូលមិនចុះឬក៏មកពីកម្ពុជារបស់យើងមុំពេកបាទឥឡូវលើកមកស្លាប់ស្ដាំមិនទាន់តាឆ្ងាយគ្រប់គ្រងបាល់ពីសំណាក់ក្រុមទីមួយដដែលពីតំបន់ស្លាប់ស្ដាំកាត់ចូលតំបន់កដាលពេលមកជើងមកខាងលើពីប៊ុនឆៃមិនទាន់តាឆ្ងាយបាទតតម្លាក់មកខាងក្រោមពីសំណាក់កីឡាកររបស់ក្រុមទីមួយបាទជូជីណូអ្នកចាំទីជូជីណូបញ្ជូនមកឆ្វេងជាមួយនឹងកូរីកូរីឲ្យមកឆ្វេងជាបន្តទៀតចាំមើលថែមប្រមាណនាទីព្រោះថាលឹកច្រើនគ្រាប់ពេកហើយលោកជីវ័នច្រើនគ្រាប់ពេកអញ្ចឹងអាចថាថែមប្រមាណនាទី2នាទីអីទេមើលទៅបាទសូមអរគុណប្រិមិត្តទស្សនិកជនទាំងអស់គ្នាដែលស្រឡាញ់បាល់ទាត់កម្ពុជារបស់យើងហើយគាំទ្រមកចូលមកទស្សនានៅក្នុងគេហទំព័ររបស់ទ្រទស្សន៍ជាតិកម្ពុជារហូតដល់ទៅ 70K ជាងឯនោះបាទ 70K ជាងច្រើនមែនទែន 75K អរគុណច្រើនសូមជូនពរសុខសប្បាយសំណាងល្អហេងហេងទាំងអស់គ្នាបាទបានបាល់បាទមកខាងកម្ពុជាជាបន្តទៀតលំពិសិដ្ឋបញ្ជូនមកខាងក្រោយនៅតែបន្តរាប់រងប្រស៊ីសម្បល់ពីសំណាក់ក្រុមកម្ពុជាអីហេបាទលេងសើចខ្លាំងណាស់លឹមពិសុទ្ធពួកយកបាល់បានមកវិញអត់បញ្ហាបាទពិសុទ្ធមានការថែមបងគ្រប់4នាទីអាយ៉ាស់អាយ៉ាស់ឱកាសរបស់ក្រុមទីមកទៅឲ្យបានមកគ្រប់មកវិញទេទាត់មកជើងឃ្លាមិនទាន់ទៅដល់ឆ្ងាយបាទធ្លាក់មកដល់តំបន់កដាលឱកាសរបស់កម្ពុជា3ទល់អាយ៉ាស់ទៅឲ្យ4ទល់នឹង3អាយ៉ូយមកកន្លែងនេះលឹមពិសុទ្ធលឹមពិសុទ្ធម្នាក់ឯងលឹមពិសុទ្ធទាញបានពិសុទ្ធលើកមកស្លាប់ខាងស្ដាំល្អហើយឱកាសឱកាសកម្ពុជាមកជើងស្ទើរមិនអាចចូលទេអ្នកចាំទីជូជីណូរៀបរៀងថាឡូមិនអោយចូលបិះតែនឹង5គ្រាប់គេសង្កេតហុងដាថាមកដាក់ចូលមកគ្រាប់ទៀតនឹង5ត្មងអស់ទៅហើយរូបភាពសារឡើងវិញបាទណែលើកមកស្លាប់ខាងស្ដាំល្អដែរក៏ប៉ុន្តែមកជើងស្ដាំពីសរតនាមើលបិះបានមកគ្រាប់ទៀតបាទរតនាអើសោកស្ដាយកេសកេហុងដាមើលគាត់ទៅអឹមបោយោហើយបាទលោកកេសកេហុងដាគាត់មិនដាក់មួយទៀតមកគាត់សោកលេងណូរ៉ាគាត់ធៀបបានបាល់សុខរតនាដាក់មុនបាទតែការទាត់របស់រតនាមិនមែនពោពេញទៅដល់កម្លាំងណាបាទធម្មពលខ្លាំងណាស់ឥឡូវយើងទស្សនាឱកាសនៃការទាត់បាល់នេះជ្រុងបាទចាលេងណូរ៉ាបញ្ជូនបាល់បានញឹកញយឡណូរ៉ាទៅម្ដងកីឡាករទីមួយស្តៀងគ្នាដែរបាទវាសម្រាប់ស្តៀងខ្ញុំបាទគាត់កូនកាត់តែឱកាសលើកជ្រុងចូលពីកម្ពុជាចាស់ចេញបានពីអ្នកចាំទីជ្រុងទៀតបាទថែម4នាទីឥឡូវអស់មួយនាទីកន្លះហើយបាទថែម4នាទីណាបងប្អូនឥឡូវយើងទស្សនាអ្នករូបភាពនៃការលើកចូលមិនមែនកោងចូលណែបើមិនផ្ទះចេញចូលបាទកោងចូលស៊ីដានលើកស្អាតមែនទេបាទឥឡូវយើងទស្សនាទៀតលីងក្លៃពីតំបន់ខាងក្រោមលើកចូលទីដែរពីសំណាក់ក្រុមយុវជនកម្ពុជាតាច់មកកបោបុកជាមួយនឹងអ្នកចាំទីអូយបាក់ប៊ីសបាន5គ្រាប់មិនទៅទៅឆ្ងាយនៅតែបន្តរាប់រងប៉ូស៊ីសិនបលពីសំណាក់ក្រុមជំនឿជាតិកម្ពុជាបាទលាក់មកដល់អ្នកចាំទីនៅតំបន់ខាងក្រោមរ៉េតលីហេងលីហេងឲ្យមកជាបន្តទៀតបាទមិនជាបញ្ញាប់ពេកទេពីសំណាក់ក្រុមកម្ពុជាបាច់មកជើងពីលីហេងមកស្លាប់ខាងស្ដាំជ្រុលឡាយបើចេញទៅខាងក្រៅបានបាល់កន្ទុះមកខាងក្រុមទីមួយជាបន្តពេលវេលាខើចឱកាស3បន្ទុកកំពុងតែស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ក្រុមកម្ពុជារបស់យើងកេសកេហុងដាបាទប៉ុណ្្នឹងហើយនៅមុខជួរមិនទៀតមិនរីករាយបន្តិចមកណាបាទ4គ្រាប់ហើយចង់បានប្រមាណបាទដាក់ទៀតក៏បានដែរឥឡូវយុទ្ធសាស្ត្រឱកាសនៃការសម្រុករបស់ក្រុមទីមួយបាទលេងពីដំណខាងក្រោមរមើបន្លោះក្រែងបានមកគ្រាប់មកវិញដែរកុំឲ្យអត់សោះបាទប៉ះក្រុមផ្សេងផ្សេងទៀតក៏សិតតែជាគីឡូធ្ងន់ដែរឱកាសកាត់ចូលបានជ្រុងមកខាងទីមួយការកាត់ចូលពីសំណាក់បាទកីឡាករលូវីសហ្វីហ្គោអូយបាទលូវីសហ្វីហ្គោដូចលីជិនបាល់ទាត់យើងនៅតំបន់អឺរ៉ុបហ្នឹងណា
តោះយើងទស្សនាការប្រកួតជាបន្តទៀតបាននេះចេញខាងក្រៅបានបាល់គប់ទូមកខាងក្រុមកម្ពុជារបស់យើងពេលវេលា1នាទីចុងក្រោយសម្រាប់ការប្រកួតឱកាសរបស់ក្រុមទី1គឺនៅសល់តែ1នាទីនឹងទៀតទេដែលត្រូវតាមស្មើឬក៏រកបានមួយគ្រាប់អញ្ចឹងឥឡូវយើងក៏និយាយរឿងតាមស្មើយើងនិយាយត្រឹមតែមួយគ្រាប់តាមវិញហ្នឹងអាចថាអស់ទៅហើយណាបានបាល់គប់ទូមកខាងក្រុមកម្ពុជារបស់យើងពីច័ន្ទសារ៉ាពេជ្របាទលំពិសុតឲ្យសារ៉ាពេជ្រទម្លាក់មកខាងក្រៅជាបន្តទៀតប៊ុនឆៃបដាច់មកជើងមកខាងលើនៅខាងលើគឺមានខ្សែការពាររបស់ក្រុមទី1បាទថាកន្លះនាទីចុងក្រោយសម្រាប់ការប្រកួតនេះទៅលឿនលឿនពីលូវីសហ្វីហ្គោស្រួចចូលមកខាងលើមិនទៅរួចទេបាទជាមួយនឹងបាទកៅពេជ្រចេញពីខាងក្រៅបានបាល់ចំណេញ goal kick មកខាងក្រុមកម្ពុជាឬក៏ទាត់ចេញពីអ្នកចាំទីណាបាទអញ្ចឹងកម្ពុជារបស់យើងនៅថ្ងៃបន្ទាប់នឹងត្រូវជួបជាមួយនឹងក្រុមជម្រើសជាតិហ្វីលីពីនបងប្អូនយើងនឹងសប្បាយរីករាយជាមួយគ្នាទីដែរនៅថ្ងៃប៉ះជាមួយនឹងហ្វីលីពីនគេទៅមិនចាញ់ថ្ងៃមុនជាមួយនឹងឥណ្ឌូនេស៊ីបាទឥឡូវហ្វីលីពីនត្រៀមជួបជាមួយនឹងយើងនៅប្រកួតបន្ទាប់ទៀតបាទនៅប្រកួតបន្ទាប់អញ្ញាកដោសម្រាប់ថាផ្លុំកញ្ចែបញ្ចប់ការប្រកួត90នាទីពេញលេញហើយលទ្ធផល90នាទីនេះគឺកម្ពុជាជាអ្នកក្តោបក្តាប់3ពិន្ទុយ៉ាងអស្ចារ្យនៅឯពហុកីឡាដ្ឋានជាតិអូឡាំពិកក្រោមក្រសែភ្នែកអ្នកចូលទស្សនាជាង 30,000 អ្នកថ្ងៃនេះហើយប្រិមិត្តរបស់យើងទូទាំងប្រទេសកម្ពុជារបស់យើងជាងចូលថា 16-17 លានអ្នកហ្នឹងក៏ទស្សនាគ្រប់ខេត្តគ្រប់ក្រុងដែរសប្បាយចិត្តជាមួយនឹង3ពិន្ទុលើកដំបូងជាប្រវត្តិសាស្ត្រនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ដែលយើងខកខានបាទ64ឆ្នាំហើយបាទគឺពិតជាអស្ចារ្យណាស់កម្ពុជារបស់យើងអបអសាទរសម្រាប់ក្រុមជីវជាតិកម្ពុជាដែលទទួលបាន3ពិន្ទុដ៏អស្ចារ្យនេះឡើងមកឈរលេខរៀងទី1ប្រចាំពូលតែម្ដងបាទ